រីករាយអ្នកមាសការស្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញយធម៌ទាំងពួងដោយប្រពេចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទថ្ងៃនេះគឺថ្ងៃពុទ្ធចុងសប្តាហ៍សម្រាប់ថ្នាក់បរិច្ឆេទទី3ត្រូវថ្ងៃ15ថ្ងៃ5កើតខែអាសាឍឆ្នាំរោងចក្រពុទ្ធសករាជ2568ត្រូវថ្ងៃទី10ខែកក្កដាឆ្នាំ2024ចឹងយើងសមិញបានរំលឹកមេរៀនកិច្ចរបស់យើងថ្ងៃនេះយើងរំលឹកបង្ហើយនៅសាល4សំណួរទៀតដែលត្រូវបង្ហើយបាទអញ្ចឹងមេរៀនសំណួរយើងហ្នឹងគឺសួរថាតើចិត្តសឹកដែលធ្វើកិច្ចមួយមានប្រមាណអ្វីខ្លះមកញោមញោមជួយឆ្លើយញោមរេសុកអេងចេញចាំមញូតដល់ញោមអីសុកអេងបាទបគាណនាលោស្កវាយគុំលោកម្ចាស់គ្រូជម្រាបសួរលោកគ្រូនិងបងប្អូនទាំងអស់គណាសូមឆ្លើយនៅសំណួរចិត្តសឹកធ្វើកិច្ចមួយមានប៉ុន្មានអ្វីខ្លះចិត្តសឹកធ្វើកិច្ចមួយមាន17គឺក្នុងអហេតុកចិត្តសឹក14និងវិតតិចិត្តសឹក3គណៈសូមអរគុណលោកម្ចាស់មានកត់នេះទេបងខ្ញុំស្មានមកដល់បីតតាទៀតប្រមាណពីរធ្វើកិច្ចបានប្រមាណបានប្រមាណញោមស្រីរតនគណៈវិញ្ញគុំលោកម្ចាស់គ្រូលោកម្ចាស់ប្រមាញ្ញាខាងចលិើត្តលោកកម្ចាស់ទេប្រមាញ្ញាគឺប្រកាន4គឺបដិសន្ធិកិច្ចភវង្គកិច្ចចុះតិកិច្ចនិងជវនកិច្ចគណៈសូមអរគុណលោកចិត្តឡំវេរតេ3ថ្មទៅសេចឡំគណៈចិត្តនឹងវល់តែគិតតែណានពីញោមតិដបល់ទៀតមិញស្ដាប់អត់តានប្រមាណគទៅណៈកិច្លចោកបាចនាណស់ាធ្វើអបមញ្ញាពីរធ្វើកិច្ចបាន4គឺបដិសន្ធិកិច្ចភវង្គកិច្ចចុតិកិច្ចនិងជវនកិច្ចលោកចាស់ជវនកិច្ចគណៈអរគុណលោកចាស់ញោមមកតទៀតបេតិចេតសិកធ្វើកិច្ចបានប្រមាណអ្វីខ្លះ
ញោមបន្តអ្នកលើកដៃញោមលៀងលុយលៀងគណៈរមំានលញឹកោមលៀងលុយអីចាលោកគ្រូមិនសមយុទ្ធទាំងអស់តើបៃតេចេតសិកធ្វើកិច្ចបានប្រមាណអ្វីខ្លះបៃតេចេតសិកធ្វើកិច្ចបាន6គឺបដិសន្ធិកិច្ចភវង្គកិច្ចចុតិកិច្ចសន្តិរណកិច្ចជវនកិច្ចនិងតតិយមកិច្ចអរគុណគុណម្ចាស់តាំងតៃនមតាំងតៃនមបណៈជវនប្រតិសន្ធិវិញ្ញាតិតាំងតៃណតតិជវនមានយើងគ្រប់នៅ2 4 6 7ខ្វែង1លោកម្ចាស់ខាងតែ6ទេលោកម្ចាស់គ្រប់ហើយចា6ខ្វះតាទៀតលោកម្ចាស់6ខៅឯងលោកម្ចាស់គ្រប់ហើយតាទៅម្ចាស់តាត្រូវតាលោកម្ចាស់គ្រប់ហើយចាទៀមួយទៀតអីទៀអត់ទេគ្រប់គ្រប់ហើយគ្រប់ហើយលោកម្ចាស់ខ្ញុំសូមតែសូមអរគុណអើយខ្ញុំសូមបញ្ជាក់ផងលោកម្ចាស់ខ្ញុំណែអរលោកម្ចាស់ចាអញ្ចឹងតាអភិមោខៈមួយកិច្ចបានប្រមាណចាអភិសនាអភិមោខៈមួយកិច្ចបាន9គឺបដិសន្ធិកិច្ចកម្មានិស្សិតិកិច្ចតាមវចនៈកិច្ចបដិសន្ធិកិច្ចអមរសម្បនៈសម្បដិសន្ធិកិច្ចសន្តិសន្ធិកិច្ចហោថាសន្ធិកិច្ចចៈអន់និងតតិហើយសំស្ទ័យមានហើយបដិសន្ធិសម្បដិឆនៈលោកចាស់សម្បដិឆនៈដែលឆានែលគេអមនចាបណ្ណាហើយវោថាបណ្ណាថាបណ្ណាមួយទៀតមួយទៀតអីគេបច្ចនៈមួយទៀតអាបច្ចនៈមួយទៀតអឺបណ្ណាអរគុណប្រាំបួនយើងខ្វះតែវិបញ្ញាវិញ្ញាណដែលមានកិច្ច5 5បូក9 14ចាំណែចាំការរំលឹកមេរៀនប៉ុណ្ណឹងតោះលើយើងអស់មេរៀនពីកិច្ចហ្នឹងហើយតទៅគឺរៀននៅក្នុងថែមមកម្ដទោងសចាស់គ្រូតើអាចទុកឲ្យសិស្សសួរបានមកសំណួរពីសំណួរបាននេះទាក់ទងនឹងកិច្ចបំចាត់កិច្ចបោះចិត្តសឹកហ្នឹងតើចំណុចតណាដែលបងប្អូនអត់ទាន់ណាអាចសាកសួរចាស់គ្រូឲ្យមុនបន្តទៅមេរៀនឋានម្ដងអើចេញញ៉ាំជនហេងណែធានឋានៈមុនគេមកងជនហេងតាកណាចត្រូវកណាកលែងតាបៃតេចិត្តសឹកធ្វើកិច្ចបានប៉ុន្មានកណាបាន7ត្រូវខុសបានដែលបានដល់ចំបដិសន្ធិ1ប្រវាំង1ចតេ1វឌ្ឍបណៈ1អវជនៈ1ជវ័ន1តតេ1កណាធ្វើឃើញអញ្ចឹងចាស់ក្រោមអត់មានអវជនៈចិត្តអអវជនៈកិច្ចអត់មានណាអូនវឌ្ឍវណ្ណៈកិច្ចអត់មានដែរបៃតេអង្គការណៈវឌ្ឍវណ្ណៈអត់មានចាស់ខុសហើយចាំចាស់ក្រោមកណាខុសហើយកណាកែអញ្ចឹងហើយចាស់ក្រោមដឹងខ្លួនខុសកែទៅណាទៅមើលចិត្ត
អូនចន្ទហេតើមើលចិត្តបៃតិកើតបានចិត្តអីខ្លះបានរកកាច់ឃើញតើគណៈសមឱកាសមួយលោកម្ចាស់គ្រូទៀនអឺសំណួរមួយហ្នឹងសួរថាអសោភណៈចិត្តប៉ុន្មានធ្វើកាច់បានច្រើនជាងគេគណៈអសោភណៈចិត្តធម្មតាទាំងអស់មាន30ដួងហើយកិច្ចណាដែលធ្វើខ្ញុំចិត្តណាដែលធ្វើកិច្ចចានជាងគេនៅក្នុងអាសាបណៈចិត្តមានចិត្តប្រមាណហើយយកបាត់សំឡេងមកដែរមិញអានយោអល់ហើយមិញតាមសួរថានៅក្នុងវិតកចិត្តសឹកមួយចិត្តសឹកហ្នឹងដែលធ្វើអាធ្វើជាវណៈកិច្ចហ្នឹងមានចិត្តប្រមាណដួងបានតញោមគណៈបាសកាម្ចាស់គ្រូចាស់ចូលភ្លៀងដែរម្ចាស់គ្រូដែរពុទ្ធសាទៀតអត់ភ្លៀងផងតែភ្លើងរយៈនេះស្នាដាច់ញាក់ដាច់ញាក់ដាច់ស្នាផ្សេងអូដោយសារគេប្រើសូឡាច្រើនពេកទៅភ្លើងញាក់ដាច់ញាក់ដាច់ចាស់ហ្នឹងហើយអឺឥឡូវនេះ share ដាក់ពីបានទូរស័ព្ទទៅវិញហើយតែលោកបោះថ្មីដឹងតែផ្អើលហ្មងនៅយើងនោះបាទអ្នកមេងវ៉ាន់ធូជួយដូរ background ផងបានទេអូដូរបានលោកគ្រូផ្លិចសុំទោសបាទហើយច្រឡំថ្នាក់ហ្នឹងហើយម៉ាក់រងអីជួយដូរផងតាបងសេរតសុំសួរសំដួលម្ដងទៀតបងលោកម្ចាស់ចូលវិញហើយជឿថាម៉េចមែនអញទៅហ្នឹងចង់សួរលោកម្ចាស់គ្រូថាតើតើវិតកៈចិត្តសឹកហ្នឹងតែគេធ្វើជាវណ្ណកិច្ចហ្នឹងបានចិត្តបានបំពេញក្នុងណា30ពងប៉ុន្តែកណារត់ឃើញសំមាញ់ស្ដាប់ដាប់ដួងទៀតហ្នឹងឃើញតែសាឃើញតែ29វាដាប់ដួងទៀតវាអត់ដឹងនៅវិញណាចា៎វិតកៈវិតកៈសួរកាតចិត្តជាមួយចិត្តម៉ានដួងចឹង55ដួងវិតកៈ55ខ្ញុំចង់រកមិនអត់គ្រប់មិនលោកចាក់គ្រូបាត់ណាដាក់គ្រូវិតកៈដែលគាត់ធ្វើជីវ័នសាមញ្ញ54វាវិកិច្ឆាមួយហ៎មែនទេមានធ្វើជីវ័ន54ណា39កណារោបាត់ទៀតបឋមឈានណាអូនរត់នៅបឋមឈាន10បឋមឈាន10អញ្ចឹង34ឯងចាស់ក្រ39ដឹងចម្លើយ39តែរោអាប់ទៀតវាឃើញរោឃើញតែកម្មឥឡូវញោមរត់មើលរត់អីមកស្ដាប់វិញអឺនៅក្នុងកាមជីវិន29ហ្នឹងអកសលចិត្ត12កណាមើលសិលហ្នឹងព្រោះអីកណាអត់ចាំអឺ
អកសលចិត្ត12ហសិតបាទ1លោកម្ចាស់គ្រូនៅក្នុងមហាកុសល8នៅក្នុងមហាកិរិយា8កណារត់ឃើញប៉ុណ្ណឹងដល់ពេល10ទៀតកណារត់ឃើញបាទនេះគឺនៅក្នុងឬក៏ដកហ្នឹងហើយក្នុងកុសលឈានកុសលហ្នឹងมันមានបឋមឈានហ្នឹងมันមានកុសល1កិរិយា1 2ហើយលោកត្រៈបឋមឈានมันមាន8 8 8បូកនឹង2มัน10 10នៅបឋមឈាន10ហ្នឹងរាប់មើលឃើញ3 4ណាសល់1នៅក្នុងកិរិយាចាស់ព្រោះអ្នកខ្មែរស្ដាប់ញោមដាច់សាច់នេះមកពីអ៊ីនធឺណិតខ្មែរឬមិនទេមកពីគាត់ទេលោកចាស់គ្រូកណាស្ដាប់អត់បានដែរលោកចាស់គ្រូណែអឺកណាចង់បញ្ជាក់ថានៅក្នុងអឺបឋមឈានកុសលក្នុងកិរិយាមួយពីនៅលោកតរៈ8អត់ហ្នឹងគេយកយកយោអញ្ចឹងឯងលោកចាស់ហ្នឹងអញ្ចឹងបាទហើយតាញោមណាមានអីទៀតអាហើយនៅអាញោមញោមប៉ាជេលីអញ្ចឹងលោកលោកម្ចាស់គ្រូអឺសូមត្រឡប់ទៅមើលកន្លែងសនួរចិត្តសឹកកើតធ្វើកិច្ចមួយលោកម្ចាស់គ្រូសនួរបាទសនីនេះ17 10 17លោកម្ចាស់គ្រូថ្មីឡំដាក់14ណាអូតែខោខ្ញុំជន់ហែងលើកដៃទៀតមានអីទៀតទេអត់មានទៅដែរណាមានទៅដែរលោកលោកចាស់គ្រូដាក់14ទៅដែរចាស់គ្រូកណាកាយ17ហ្នឹងកណាកាយឡំបតៈសភសនាកណាឃើញ17ចាស់គ្រូឃើញ14ដល់អញ្ចឹងកណាលុបបតៈអស់ហើយអត់ស្អាតសោះម៉ែទៅសេមិនដោះវល់តែខុសដៃរហូតហ្នឹងមិនចឹងកន្លែងហ្នឹងយកកន្លែងហ្នឹងដៃនោះក្បត់ចិត្តរហូតអត់តាមចិត្តអាត្មាសោះតាឯងខ្ញុំជន់ហែងអត់រាប់លេខចិត្តទៅសេតាមអាត្មាដែរមិនចឹងតាគ្រូខុសខុសតាមគ្រូមិនចឹងតាអាយចឹងទៅមុខតែម្ដងយើងខំថាញាតិញោមនឹងយល់មេរៀនកិច្ចនឹងទាំងអស់គ្នាដោយល្អហើយអ្នកដែលមិនទាន់យល់ក៏មិនដឹងធ្វើម៉េចដែរស្ដាប់មេរៀនឡើងវិញចុះពួកកន្លែងខ្លះអាចនឹងលឿនអីចឹងទៅប
ឥឡូវនេះយើងរៀនអំពីឋានរបស់ចិត្តណាដោយសារមេរៀនឋានហ្នឹងវាពាក់ព័ន្ធជាមួយនឹងកិច្ចនឹងឯងហើយតកតងនឹងកិច្ចក៏ពាក់ព័ន្ធជាមួយនឹងវិថីចិត្តនោះឯងយ៉ាងបាននៅក្នុងកន្លែងហ្នឹងលើយកមកដាក់ដើម្បីជំនួយដល់ការសិក្សាមេរៀនបន្ទាប់គឺបរិឆេទទី4ណានឹងហើយយ៉ាងទៀតឲ្យយើងស្គាល់អំពីទីតាំងរបស់ចិត្តនិយាមរបស់ចិត្តដែលកើតឡើងហ្នឹងតើវាមាននិយាមកើតនៅកន្លែងណាវាប្រព្រឹត្តទៅយ៉ាងដូចម្ដេចទីតាំងរបស់វាទីតាំងរបស់ចិត្តហ្នឹងនៅទៅណាហ្នឹងហើយនេះមួយនេះមួយហ្នឹងអញ្ចឹងនៅពេលដែលសិក្សាអំពីឋានញាតិញោមនឹងស្គាល់កន្លែងការងាររបស់គេច្បាស់លាស់លែងច្រឡំថាចិត្តនឹងវានៅកន្លែងណាហើយសិក្សាពីកិច្ចដូចជាជវនៈកិច្ចដូចជាវោថវនៈកិច្ចដូចជាជវនៈកិច្ចអីហ្នឹងតើសិក្សាដើម្បីឲ្យដឹងអ្វីគឺដឹងអំពីនិយាមរបស់ចិត្តស្គាល់ពីដំណើររបស់ចិត្តដែលប្រព្រឹត្តទៅក្នុងការដឹងអារម្មណ៍រាល់ថ្ងៃហ្នឹងតើវាប្រព្រឹត្តទៅយ៉ាងដូចម្តេចមួយមួយវាធ្វើការងារអីហើយវានៅកន្លែងណាហើយបើកើតខុសកន្លែងបានដែរអត់ហ្នឹងហើយយើងអាចបដូរកន្លែងវាដើម្បីកើតបានអត់គឺអត់បានទេកន្លែងគេនៅតាណានៅតាណឹងជាចិត្តនិយាជាចិត្តតនិយាមអត់អាចបដូរទីតាំងបានឧទាហរណ៍ដូចថាចក្ខុវិញ្ញាណត្រូវកើតកន្លែងណាពេលធ្វើទស្សនកិច្ចហ្នឹងកិច្ចវាត្រូវកើតកន្លែងណាខុសកន្លែងអត់បានហ្នឹងបដិសន្ធិវានៅតាណាហ្នឹងហើយជវនកិច្ចវានៅកន្លែងណាពេលដែលវាកើតបដូរកន្លែងដាក់កន្លែងផ្សេងបានអត់បដូរទៅមុខបានអត់បដូរទៅក្រោយបានអត់គឺកន្លែងនឹងឯងជាការបញ្ជាក់ភាពច្បាស់លាស់នៅក្នុងកិច្ចនីមួយនីមួយដែលធ្វើតួនាទីនោះបដូរការងារគេអត់បានបដូរកន្លែងអត់បានអញ្ចឹងពាក្យតថានបល័យលោកបញ្យលថាតថន្តិអេថាតិឋានំបដិសន្ធាតយោអេថាអោកាសេតថន្តិអិតេតស្មាសោអោកាសោឋានង្គបដិសន្ធិអាទីនាងអន្តរង្គឋានៈអន្តរង្គឋានង្គប្រែថាស្ថានព្រោះអត្ថាបដិសន្ធិជាដើមរមែងតាំងនៅក្នុងឱកាសនោះឈ្មោះថាស្ថានបានដល់ទីតាំងនៅក្នុងរវាងចិត្តទាំងឡាយមានបដិសន្ធិជាដើមហ្នឹងហើយអញ្ចឹងពាក្យថាស្ថានហ្នឹងអត្ថរបស់ស្ថានគឺមានបដិសន្ធិជាដើមបដិសន្ធិតយោមានបដិសន្ធិជាដើមរមែងតាំងនៅក្នុងណាក្នុងឱកាសណាណាអញ្ចឹងវាតាំងនៅឱកាសណាពាក្យថាឱកាសណាហ្នឹងគឺវាតាំងនៅក្នុងឱកាសនោះអត់ទៅឱកាសណាសោឱកាសសោគឺក្នុងឱកាសណាឱកាសហ្នឹងមានន័យថាកន្លែងណាវានៅតណាហ្នឹងហើយកន្លែងវានៅតណាកន្លែងនោះឯងឲ្យឈ្មោះថាស្ថានអញ្ចឹងស្ថានក្នុងទីនេះគឺសំដៅដល់ទីតាំងរវាងចិត្តនីមួយនីមួយអញ្ចឹងនៅក្នុងកន្លែងហ្នឹងគឺយើងនឹងយល់ពាក្យអន្តរង្គអន្តរង្គឋានង្គហ្នឹងហើយអញ្ចឹងយើងនឹងនិយាយពីអន្តរង្គឋានង្គនឹងឯងពាក្យស្ថានគឺយល់កន្លែងលីរបស់ឋានយល់ទៅពាក្យហ្នឹងអន្តរង្គឋានហ្នឹងកន្លែងរបស់វានៅកន្លែងណាចន្លោះអន្តរង្គប្រែថាចន្លោះឬក៏រវាង
អញ្ចឹងឧទាហរណ៍ដូចម្រាមដៃរបស់យើងមាន3មែនម្រាមដៃមាន3ម្រាមដៃមាន5ឧទាហរណ៍ថាគេសួរថាតើដៃកណ្ដាលនៅចន្លោះដៃណាអន្តរង្គឋានណានៃដៃកណ្ដាលនៅកន្លែងណាគឺនៅចន្លោះនៃនាងដៃនិងចង្អុលដៃហ្នឹងហើយអញ្ចឹងបើយើងមើលម្រាមដៃរបស់យើងយើងឃើញណាឧទាហរណ៍ថានេះជាម្រាមដៃ3ណាអញ្ចឹងបើគេសួរថាជើងដៃកណ្ដាលនេះដៃកណ្ដាលកណ្ដាលហើយនេះចង្អុលដៃចង្អុលអានេះនាងដៃនាងសេមិចណូសាសាអីឬក៏ណូសាអានេះនេះហើយសាអីណូសាអាឡងនាងណូសាអាលោកណូសាអានាងលោកអ្នកនាងនេះណូសាលោកណូសាអាលោកលោកទីនម្ចាស់អូខេអញ្ចឹងចង្អុលដៃអញ្ចឹងយើងមើលនៅក្នុងដៃទាំងពីរហ្នឹងគេសួរថាដៃកណ្ដាលនៅចន្លោះនៃដៃណាគឺនៅចន្លោះចង្អុលដៃនិងនាងដៃណាហើយយើងអាចគូសម្រាមដៃទាំង5ហ្នឹងក៏បានដែរតែនេះជាមេដៃនេះជាកូនដៃអញ្ចឹងទៅយើងអាចសួរទាំងអស់បន្សួរដល់តែមានសងខាងដូចមេដៃនិងកូនដៃវាអត់មានអីមកសងខាងមួយទៀតអាហ្នឹងអត់អីសួរយើងអាចសួរបានចង្អុលដៃដៃកណ្ដាលនិងនាងដៃសួរបានតែ3ហ្នឹងឯងចង្អុលដៃនៅចន្លោះអីនៅចន្លោះមេដៃហ្នឹងដៃកណ្ដាលនាងដៃនៅចន្លោះកូនដៃនិងដៃកណ្ដាលចឹងទៅនាងដៃនៅចន្លោះដៃកណ្ដាលនិងកូនដៃហ្នឹងឯងហ្នឹងឯងដែលបល័យថាអន្តរង្គវានៅក្នុងចន្លោះអន្តរង្គនឹងប្រែទៅចន្លោះក៏បានប្រែថារវាងក៏បានប្រែបានដូចគ្នាហើយតែយើងយល់ពាក្យខ្មែរនឹងទៅចឹងយល់ពាក្យអន្តរង្គបានយល់ឋានណាងបានយល់ពេលមេរៀនស្ថានគឺនៅក្នុងពាក្យអន្តរង្គនឹងដែលខ្មែរលើទីហោអញ្ចឹងចឹងស្គាល់ថាវានៅតាណាវាចន្លោះអីណាឧទាហរណ៍ថាទស្សនកិច្ចទស្សនកិច្ចហ្នឹងគឺចក្ខុវិញវិញ្ញាណចឹងចក្ខុវិញ្ញាណនៅអន្តរង្គឋានណាំងបើវានៅតាណានៅចន្លោះអីនៅចន្លោះអាចន្លោះទ្វាររាវចនៈរាវចនៈបច្ចិត្តនិងសម្បត្តិនិងសੰសម្បត្តិចនៈអានឹងសវណៈតោតៈសវណៈកិច្ចលោកម្ចាស់ទៀតតាមបដិច្ចណៈណាអញ្ចឹងវានៅចន្លោះនៃអវចនៈសម្បត្តិចនៈហៅថាបញ្ចទ្វារវចនៈនិងសម្បត្តិចនៈអញ្ចឹងហ៎អវចនៈបដិច្ចណៈចុះអត់រាប់កន្លែងសវណៈកិច្ចទេលោកម្ចាស់ទៀតលោកសវណៈអត់បានទេព្រោះសវណៈគេកើតម្ដងបានតែមួយតែខ្ញុំរាប់តែអីអូទស្សនៈកណ្ដឃាលើទញៅរាប់សវណៈឬ
សវនៈកនៅចន្លោះអវជនៈនិងសម្បតិជនៈខេយនៈកកណនៅាទៀនអវជនៈសម្បតិជនៈកណាលោកចានឹងយល់តែប៉ុណ្្នឹងមេរៀនស្ថានហ្នឹងគឺអញ្ចឹងឯងហើយនៅក្នុងលើកអលើករគុណរវាងចិត្តទាំងឡាយមានបដិសន្ធិជាដើមអញ្ចឹងហ្នឹងឯងអញ្ចឹងនឹងសួរតើបដិសន្ធិវានៅក្នុងរវាងចន្លោះអីខ្លះញោមរកឃើញអត់ចុចន្លោះចិត្តនិងភវង្គគ្រនិូងភវង្គកិច្ចលោកម្ចាស់គ្រូទៀតណែចិត្តនឹងប្រវាងអូយញោមឆ្លាតសឹងអីមិនរៀនក៏ចេះដែរសួរអត់តានរៀនចេះអស់នេះអាកន្លះស្ថានវិទ័យចិត្តកណ្ដាអត់ទាន់ចេះទេលោកចាក្រុងទាំងនៅចន្លោះចុតិនិងភវង្គតើស្លាប់ហើយបានបដិសន្ធិណាអត់ទាន់ចុតិពិភពមុននេះមកកើតភពថ្មីអត់បាននេះអញ្ចឹងនៅក្នុងហ្នឹងនៅរវាងអន្តរង្គឋានង្គរបស់គេឋានង្គរបស់គេអន្តរង្គនៃចុតិអន្តរង្គនៃភវង្គអញ្ចឹងចុតិនិងភវង្គហ្នឹងជាអន្តរង្គនៃបដិសន្ធិបដិសន្ធិជាឋានង្គរនៃអន្តរង្គទាំងពីរហ្នឹងនៃចន្លោះទាំងពីរហ្នឹងតោះអញ្ចឹងអាត្មា clear all អញ្ចឹងតទៅមុខតែម្ដងណាលោកម្ចាស់ភីមានអីលើកដែរអឺលោកចាក់គ្រូសុំឱកាសតិចអឺចឹងយើងសរុបសេចក្តីមកស្ថាននៃកិច្ចនេះខុសគ្នាមែនលោកចាក់គ្រូស្ថាននៃកិច្ចដូចស្ថានជាលោកចាក់គ្រូថាវានៅចន្លោះអីមួយចឹងចុះបើកិច្ចហើយនឹងស្ថានហ្នឹងពីរហ្នឹងវាខុសគ្នាមែនចឹងមេរៀនហ្នឹងបានប្រាប់ពីដំបូងហីតាលោកចាស់នេះមេរៀនផ្លេចហើយដឹងឃើញនឹងចងវិកការតបៀនតៃតិអត់ទេទេចាំងអាហ្នឹងនេះលោកលោកចាស់សួរហ្នឹងកណាបានឧទាហរណ៍ពីដំបូងពីចាប់ផ្ដើមចូលមេរៀនកិច្ចហ្នឹងមិនកណានិយាយពីចំណុច3ទី1ចិត្តចិត្តសឹកជាអីកិច្ចជាអីឋានជាអីណែអញ្ចឹងលោកចាស់សួរហ្នឹងអូអាធ្លាប់និយាយម្ដងកាលពីចាប់ផ្ដើមដំបូងណែកណាលោកវាណែតែកិច្ចហ្នឹងគឺរៀនពីអីសិក្សាមកពីកអលីែងសម្រាប់កន្លែងកណាការងារដែលត្រូវធ្វើដូចជាការងារដែលត្រូវធ្វើហើយចំណែកស្ថានកន្លែងនៃការងារត្រូវធ្វើកន្លែងដែលធ្វើការងារចឹងដូចកណាកណាណាមុនបតោលោកចាស់គ្រូកណាដូចគ្រូអញ្ចឹងធ្វើការងារនៅណានៅផ្ទះអើយម្លំនៅផ្ទះនៅសាលាបលិះធ្វើការនៅណានៅកន្លែងណាកន្លែងបើគាត់ធ្វើនឹងទៅអានេះបញ្ជាក់កន្លែងការងារណាអត់បញ្ជាក់ទេតាមពិតតួនាទីរបស់គេមានហើយប៉ុន្តែមិនដឹងថាធ្វើនៅកន្លែងណាអូបានតែប្រឡងជាប់ហើយជាប់ក្របខណ្ឌហ្នឹងគេថាអ្នកឯងជាប់ក្របខណ្ឌគ្រូហើយប៉ុន្តែមិនដឹងធ្វើនៅកន្លែងណាគេថាយើងប្រឡងនៅភ្នំពេញជាងការគេឲ្យទៅបរិញ្ញាបត្រនៅកិច្ចស្ទឹងត្រែងទីមានជ័យណាណោះ
ហ្នឹងឯងទេមានជ័យហ្នឹងឯងជាស្ថានដែលត្រូវធ្វើការងារនៅកន្លែងហ្នឹងចឹងឋានរបស់ចិត្តមាន10យ៉ាងយើងយក10យ៉ាងមកនិយាយហើយឈ្មោះទាំងអស់ហ្នឹងបដូរទៅពាក្យកិច្ចមកស្ថានវិញបច្ចៈទីកន្លែងរបស់កិច្ចតដែលនឹងឯងចឹងមានបរិសន្ធិស្ថានពវង្គស្ថានអវជនៈស្ថានបញ្ចវិញ្ញាណស្ថានសម្បតិជនៈស្ថានសន្តិណស្ថានវឌ្ឍបណៈស្ថានជំនៈស្ថានតតិលមណស្ថាននិងចតិស្ថានកិច្ចមាន14ប៉ុន្តែដល់ស្ថានមានតែ10ដោយសារបំព្រួញកន្លែងលេខ4នេះណាកន្លែងលេខ4នេះបើបំបែកដល់កិច្ចវាមាន5កិច្ចទាំងកន្លែងលេខ4នេះបំព្រួញតែ1គឺបញ្ចវិញ្ញាណស្ថានចឹងវាចូលគ្នានៅក្នុងនឹងហើយហ្នឹងហើយចឹងបានទៅជាត្រឹមតែ10ប៉ុណ្ណោះណាយើងខ្ញុំឆ្ងល់តែមិនបាន5ទៀតអត់មកសិក្សាទេសនាកិច្ចអីនោះអត់ទេគឺចូលក្នុងបញ្ចវិញ្ញាណនេះហើយនឹងបញ្ជាក់ហើយកាញ់លោញាតិញោមសួរតោះទៅទៀតអសរកាត់នៅក្នុងវិថីចិត្តដែលអាត្មានឹងយកមកពិពណ៌នាដើម្បីបញ្យលក្នុងស្ថាននីមួយនីមួយមានឈ្មោះ12ឈ្មោះទី1អសរភបាទអាត្មាសេអសរភមានន័យថាភវង្គបាទទៅសេអសរតដាក់ស្រៈអីស្មើនឹងអតីតភវង្គគឺប្រវង្គដែលកន្លងទៅហើយណាអតីតប្រវង្គហ្នឹងគឺប្រវង្គដែលកន្លងទៅហើយណូអសរណោស្មើនឹងភវង្គចលនៈគឺការញោរបស់ភវង្គចលនៈប្រែទៅញោឬក៏កម្រើករបស់ភវង្គក៏បានបើអសរតោមានទៅសេអសរតោគឺកបច្ឆេតៈណែតៈតៈខាងចុងនេះកបច្ឆេតៈហ្នឹងមានន័យថាកាត់ផ្ដាច់ភវង្គណែមកពីភវង្គនិងឧបឆេតៈកាត់ផ្ដាច់ភវង្គយ៉ាងក្នុងវិថីចិត្តវាមានអតីតភវង្គភវង្គកចលនៈកុបឆេតៈនិងធម្មតាមាន3ហ្នឹងតែមកដល់ភវង្គកុបឆេតៈគឺជាកន្លែងដែលចាប់ឲ្យវិថីក្រៅទ្វារចូលក្នុងទ្វារម្ដងលេខ5អាសអាហ្នឹងគឺអវចនៈហ្នឹងហើយអសដាក់ស្រអំសម្បតិឆនៈអសណសន្តិរណៈគឺការពិចារណាវោវោថវណៈការកាត់ក្តីអារម្មណ៍ជោជវ័នសោយអារម្មណ៍តតតិចោដាក់ស្រអុចុតិដោដាក់ស្រអេបដិសន្ធិនេះអសកាត់ពូទៅមុខទៀតកែងលោញោមអត់យល់ពាក្យទាំងអស់ហ្នឹងអាចមកមើលអសកាត់នេះបានអសកាត់នឹងមានពាក្យតាមនឹងតោះទៅមុខឥឡូវនេះយើងសិក្សាអំពីចំណុចទី1គឺបដិសន្ធិស្ថាន
បើកិច្ចយើងហៅបដិសន្ធិកិច្ចតែយើងយកកិច្ចទាំងអស់មកនិយាយនឹងឯងហើយដល់បញ្ជាក់ទីតាំងរបស់កិច្ចថាវានៅតណាវាធ្វើការងារនៅកន្លែងណាហ្នឹងហើយហ្នឹងក៏ឈ្មោះថាបដិសន្ធិស្ថាននៅក្នុងបដិសន្ធិស្ថានមានតែមួយស្ថានទេហ្នឹងហើយវាធ្វើការងារបានតែមួយកន្លែងណាបដិសន្ធិហ្នឹងគេធ្វើបានតែមួយកន្លែងទេវាអត់មានច្រើនយ៉ាងទេអត់ដូចប្រវាងឯប្រវាងគេមាន16កន្លែងនេះគាត់អត់មានកម្លាំងគាត់ធ្វើការបានតែមួយកន្លែងទេរត់អត់រួចច្រើនពេកហ្នឹងហើយហ្នឹងបើយើងប្រៀបណាប្រៀបមនុស្សឬក៏អាចថាមិនមែនរត់មិនរួចទេមួយកន្លែងហ្នឹងវាប្រាក់ខែគ្រប់គ្រាន់ហើយមកចាយមិនអាចធ្វើច្រើនកន្លែងទៀតទេគ្រប់ប៉ុណ្ណឹងអញទទួលការងារតែប៉ុណ្ណឹងបានទុកពេលរៀនធម៌ខ្លះនៅឧទាហរណ៍ណាយ៉ាងមួយកន្លែងហ្នឹងគឺត្រង់ចន្លោះនៃចតុនិងភវង្គណាចន្លោះចតុនិងភវង្គអញ្ចឹងចន្លោះនៃចតុនិងភវង្គហ្នឹងតែក្នុងបាលីថាអន្តរង្គវានៅក្នុងអន្តរង្គនៃចតុនិងភវង្គរវាងចតុនិងភវង្គអញ្ចឹងនៅក្នុងវិថីចិត្តនៃចតុយើងឃើញមានវិថីចិត្តបែបនេះឯងមានអតីតភវង្គ1ណាភវង្គកចលនៈ2ភវង្គកបិឆេទៈ3អវចនៈ4បន្តពីអវចនៈនឹងហើយចក្ខុវិញ្ញាណអាត្មាលើកពីវិថីរបស់ចក្ខុបងកន្លែងនេះយើងអាចទៅសេបានថែមច្រើនយ៉ាងទៀតយើងអាចបន្ថែមរង្វង់មានសោតៈក៏បានយើងអាចបន្ថែមឃានៈយើងអាចបន្ថែមជីវហាយើងអាចបន្ថែមកាយបានទាំង5តែអាត្មាលើកឧទាហរណ៍ពីចក្ខុវិញ្ញាណដែលកើតឡើងកន្លែងទី5នេះចក្ខុវិញ្ញាណ6សម្បតិចន្ទៈ7សន្តិរណៈ8វោធមណៈ9ជីវ័នជីវ័ន10ជីវ័ន11ជីវ័ន12ជីវ័ន13ចតុ14អានេះភពចាស់ទាំងអស់មកវិថីទាំងអស់នេះជាភពចាស់ដែលយើងនឹងត្រូវស្លាប់ហើយដរសិនេះអសរកាត់មិញគឺបដិសន្ធិជាកន្លែងសម្រាប់ភពថ្មីអញ្ចឹងត្រឹមបលាស់ត្រឹមនេះជាកន្លែងតហើយពួកបដិសន្ធិពាក្យថាបដិសន្ធិប្រែថាតដល់ចំពោះហ្នឹងហើយគឺចំពោះចតុដែលបានរលត់ហើយហ្នឹងហើយគឺវាកាត់ត្រឹមនឹងអញ្ចឹងកន្លែងនេះគេហៅថាភពចាស់ភពចាស់យើងកំពុងរស់នៅសប្តាហ៍ថ្ងៃនេះហៅថាភពថ្មី
ដែលបានបន្តអំពីភពចាស់មកដល់កន្លែងនេះភពថ្មីកំណើតថ្មីហើយយើងនឹងទៅមុខទៀតអស់បន់ទៅឬក៏ដល់ស្លាប់ទៅជីវិតយើងឥឡូវនេះជាភពចាស់ទៅវិញតើកើតក្នុងភពថ្មីមួយទៀតអញ្ចឹងយើងឥឡូវនេះជាភពចាស់សម្រាប់ជាតិមួយទៀតតែឥឡូវនេះយើងជាភពថ្មីសម្រាប់ពីជាតិមុនតពីជាតិមុនហើយទៅភពចាស់នេះជាវិធីនៃបុគ្គលដែលចុតិដែលស្លាប់ហ្នឹងហើយបុគ្គលដែលស្លាប់ ស្លាប់នឹងមាន3របៀបឯណោះប៉ុន្តែអាមិនបានលើកមកអស់ទេដោយសារយើងនឹងនិយាយល្អិតជាងនឹងទៅទៀតព្រោះនេះគ្រាន់តែជាផ្នែកតូចមួយនៃវិថីចិត្តតែប៉ុណ្ណោះมันបានលើកអស់ទេវិថីនៃចុតិមានវិថីផ្សេងទៀតយើងនឹងនិយាយនៅក្នុងមេរៀនចុតិស្ថានតាមពិតអានេះវាមានតំណែងតំណងគ្នាជាមួយនឹងចុតិណាណែតំណែងតំណងនឹងចុតិអញ្ចឹងយើងនឹងនិយាយពីចុតិស្ថានមួយទៀតយើងនឹងមានវិថី3របៀបអញ្ចឹងនៅក្នុងវិថីនៃចុតិនេះបុគ្គលដែលត្រូវនឹងស្លាប់ជាវិថីចុងក្រោយបើតាមធម្មតាជីវ័ននេះវាត្រូវ7គណៈអញ្ចឹងវាត្រូវថែមទៀតដើម្បីគ្រប់17គណៈប៉ុន្តែនេះសម្រាប់បុគ្គលដែលស្លាប់ជីវ័នរបស់គាត់មានតែ5ឯងណាតែ5នេះដឹងតែមិនរស់ឯងអត់ថយក្រោយឯងដឹងតែស្លាប់ឯងបើនៅ6អីអាចស្លាប់អាចដឹងខ្លួនឡើងវិញណាអាចនឹងរស់នៅតទៀតក៏មិនដឹងតាមកម្មចាត់ចែងមិនដែលបើថាធ្លាក់ដល់5គឺមិនរស់ឯងដឹងតែស្លាប់ឯងពួកមនុស្សតែ5គឺខ្សោយបំផុតឯងនឹងសម្រាប់កាមវិថ័យណាមិនដែលបើអបណាវិថ័យអត់ទេមួយក៏នៅតែខ្លាំងដែរដូចមាក់ដូចឈៀនដូចអីហ្នឹងជីវ័នតែមួយកណៈតែគេនៅតែខ្លាំងហ្នឹងឬក៏បើយើងរាប់ទៅ5កណៈរាប់ពីបរិកម្មមកបរិកម្ម1អបិចារៈ2អនុលោម3គោរពុ4ឈៀន5ណា5កណៈជាប់គ្នាអាហ្នឹងក៏អត់អីទេគេនៅតែខ្លាំងហ្នឹងពីព្រោះកម្លាំងចិត្តរបស់អបនាហ្នឹងគឺមាំសុខក្នុងអារម្មណ៍មិនមែនខ្សោយតែនឹងខ្លាំងនឹងទូនទីប្រហាកិលេសហើយហ្នឹងហើយអញ្ចឹងជាវិធីដែលយើងត្រូវស្លាប់អញ្ចឹងនៅពេលដែលស្លាប់5កណៈហើយចូលចុតិអាហ្នឹងនិយាយពីវិធីដែលជីវ័នហើយចុតិមានវិធ័យខ្លះជីវ័នហើយប្រវាងបានចុតិមានវិធ័យខ្លះជីវ័នហើយតតិហើយបានចុតិវាមាន3របៀបប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបើសិនជាមានវិធ័យខ្លះប្រវាងហើយបានចុតិមានវិធ័យខ្លះតតិហើយបានចុតិក៏ប្រវាងហើយនឹងតតិនោះនៅពីក្រោយនៅពីមុខនៃចុតិណែវានៅពីមុខនៃចុតិតដាលអញ្ចឹងអានៅខាងនេះអត់រាប់ទេអាកលេខ13នេះអត់រាប់ទេណាបដូរពីជីវ័នមកថែមប្រវាងក៏ដោយថែមតតាបន្ថែមទៀតក៏ដោយក៏នៅតែនៅពីមុខចុតិអញ្ចឹងអត់បានជារវាងរបស់
បដិសន្ធិទេអញ្ចឹងនៅតែចុតិហ្នឹងមានតែមួយដដែលអញ្ចឹងបានស្ថានហ្នឹងវាមានតែមួយអត់មានហេតុផលត្រូវបកស្រាយមាន2មាន3មាន4ក្នុងវិធ័យរបស់គេគឺត្រូវតែបែបហ្នឹងអត់មាននិយាយហេតុផលលើសហ្នឹងបានណែអញ្ចឹងឃើញសុក្រិតណាគេថានិយាមរបស់ចិត្តហ្នឹងគឺត្រូវតែអញ្ចឹងរវាងរបស់គេហ្នឹងអត់អាចមានហេតុផលឯណាឲ្យរលើសនឹងបានណែមេរៀនអភិធម្មគឺជាវិជាសាស្ត្រមានហេតុផលបកស្រាយប៉ុណាគឺប៉ុណ្ណឹងអត់អាចទៅរកអីផ្សេងមកបង្កើតឲ្យលើសនឹងមកបន្ថែមមកអីអត់បានទេប៉ុណាគឺប៉ុណ្ណឹងត្រូវតែអញ្ចឹងអញ្ចឹងឯងបានលោកដាក់មួយហ្នឹងជាងចង់រឹកអំណះអំណាងថាមានស្អីមកថែមទៀតហើយលើសពីមួយហ្នឹងអត់បានមានតែមួយហ្នឹងគាត់ហ្នឹងហៅថារវាងអញ្ចឹងបានអាត្មាគូសសញ្ញាពណ៌ខៀវនេះណាខៀវនេះគឺមានន័យថាចុតិហើយបដិសន្ធិបដិសន្ធិហើយត្រូវតែភវង្គហើយកន្លែងនេះគឺត្រូវតែភវង្គជាដាច់ខាតបើសិនជាករណីថាបដិសន្ធិហើយអត់មានភវង្គពីទៅជាមានលោភៈជីវ័នឬក៏ទោសៈជីវ័នអីវាត្រូវមានត្រូវថែមត្រូវថែមស្ថានមួយឬក៏ពីរទៀតតែប៉ុន្តែអត់មានបដិសន្ធិហើយត្រូវតែភវង្គបន្ទាប់ពីបដិសន្ធិអញ្ចឹងហើយបាននៅក្នុងហ្នឹងចុតិត្រូវតែបដិសន្ធិត្រូវតែចន្លោះបដិសន្ធិត្រូវតែចន្លោះនៃចុតិនិងភវង្គហើយវិធ័យបន្ទាប់ពីភវង្គវាមានវិធ័យផ្សេងដែលកើតមុនគេក្នុងវិធ័យគឺជីវ័នដែលក្នុងវិធ័យតទៅជីវ័នហ្នឹងវាត្រូវមានអត់ទៅភវាងហ្នឹងវាត្រូវមានមโนទ្វាមួយទៀតមโนទ្វាហើយជីវ័នជីវ័នហ្នឹងគឺលោភៈជីវ័នមុនគេលោភៈលោភៈអញ្ចឹងមកមโนទ្វានេះក៏អត់អាចជាអន្តរង្គនៃបដិសន្ធិបានជីវ័ននេះក៏មិនអាចជាអន្តរង្គនៃបដិសន្ធិបានដូច្នេះអត់មានហេតុផលបង្កើតស្ថានដតីឲ្យបានជា2ឬក៏3ជីវ័នអត់បានអស់2 3ស្ថានអត់បានបានតែមួយដាច់ខាតហ្នឹងហើយនេះជាហេតុផលដែលអត់មានចន្លោះឯណាមកក្រៅអំពីចុតិនិងភវង្គហើយភវង្គនេះកើតច្រើនគណៈនឹងប្រមាណទេតម្រាំដល់មโนទ្វាតម្រាំដល់ជីវ័នកើតឡើងបើញោមបច្ចលេនៅដៃមានអីគណៈសូមអស្ចារ្យលោកចាក់គ្រូដោយសេចក្តីគ្រប់ជ្រះថ្លាចង់បញ្ជាក់កន្លែងជីវ័នទី13កន្លែងហ្នឹងជីវ័នសម្រាប់អ្នកស្លាប់ហ្នឹងមាន5ប៉ុន្តែក្នុងករណីដែលដូចលោកចាក់គ្រូមានធរណីកាអញ្ចឹងមាន3ការស្លាប់ហ្នឹងមាន3ទី1ជីវ័នមកបានចុតិហើយបន្តមកប្រវាំងចុតិហើយនឹងតទាអញ្ចឹងកន្លែងជីវ័នទៅនឹងដូរមកប្រវាំងឬក៏ដាច់បែរញោមលោកចាស់គ្រូលើកពីព្រឹង
ដាច់មិញឡើងលើកតុយតាដងទៀតដូចជីវ័នមិនដងទៀតអឺកណាគាត់ចង់បញ្ជាក់ថាកន្លែងជីវ័នទី13ហ្នឹងកន្លែងជីវ័នហ្នឹងបដូរទៅជាប្រវាំងហើយឬក៏តាទាអញ្ចឹងលោកចាស់គ្រូឡើងអោអត់ទេកន្លែងនេះមានន័យថាថែមអាកន្លែងហ្នឹងថអែត់មទៀតចង់លោកថែមហ្នឹងឯងថែមអាចថែមប្រវាំងទៅនេះថែមទៅអជាូ10ដោយប្រវាំងយ៉ាងណាតប្រវាំងនឹងអាច2គណៈអាច3គណៈអត់ទៀងឯងណាតាក់ទៀនេះវាត្រូវតែ2គណៈឯងនិយាយមកតាក់ទៀតើកើតវាម្ដង2អត់ដែរកើត1ឯងណាចង់ចង់និយាយថាកន្លែងជវ័នហើយហើយជាមួយចប់តេហ្នឹងកន្លែងហ្នឹងចន្លោះហ្នឹងអាចមានប្រវាំងច្រើនឬហើយតទាមានអាចថាពីរពីទេរគអញ្ចណឹងៈចាស់អូណាណាណាអូណាអានេះបើយើងនិយាយទៅថាមនុស្សដូចនៅដកចកាមន២វិបត្តិទៀតអញ្ចឹងវាមិនព្រមដាច់ខ្យល់វានៅមិនទីទៀតណាណាអត់ព្រមស្លាប់អត់ព្រមចុតិអ ន្តិចទៀតណាប៉ានេះល្អិតណាស់ញោមមិនងាយទៅដឹងបានទេល្អិតណាស់ចិត្តនេះណាតើតែព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងបានឬក៏ព្រះអរហន្តទាំងឡាយដែលលោកជ្រាបអំពីវីរៈរបស់ចិត្តដោយព្រះអនុរុទ្ធអីជាដើមនឹងបានដឹងណែខ្ញុំជាភៀមមុនយ៉ាងណាទេយ៉ាងតោះណាគណៈអត់ឃើញញាតិញោមសួរលើសួរមួយតិចមិនចាគ្រូអើកន្លែងអើចាប់អារម្មណ៍មកកន្លែងភពចាស់មិញរំចាគ្រូអាភពចាស់ហ្នឹងគឺតីតៈរហូតដល់កន្លែងចុតិអញ្ចឹងអាចុតិហ្នឹងវាមានគណៈអនុគណៈចិត្តវាតូចតូចហ្នឹងវាមាន3វាមានឧបាទិយភេតិភង្គៈអញ្ចឹងដែលយើងរាប់ថាភពចាស់ហ្នឹងវារាប់ទៅដល់ភង្គៈហ្នឹងឯលោកម្ចាស់គ្រូណាឬក៏រាប់ត្រឹមឧបាទិយគិតណារាប់ទៅដល់ភង្គៈតែម្ដងដូចចតិនេះវាមាន3ដូចគ្នាចតិហ្នឹងក៏មានឧបាទិយណាថេតិនិងភង្គៈដូចគ្នាអញ្ចឹងកន្លែងភង្គៈហ្នឹងចតិត្រឹមហ្នឹងអស់ត្រឹមហ្នឹងចឹងអញ្ចឹងដែលយើងសន្មតថាយើងស្លាប់ហ្នឹងគឺរាប់ទៅដល់កន្លែងភង្គៈហ្នឹងបែកធ្លាយអាហ្នឹងគឺស្លាប់មិនចឹងចាស់គ្រូណាណាហើយអាកន្លែងភង្គៈហ្នឹងគឺយើងកាន់យកអារម្មណ៍មានកម្មកម្មនិមិត្តគតិនិមិត្តអញ្ចឹងពេលដែលកាន់យកអារម្មណ៍ហ្នឹងគឺកាន់យកកន្លែងភង្គៈហ្នឹងមែនទេចាស់គ្រូឬក៏មិនអឺកន្លែងនេះខ្ញុំសម្អាតកន្លែងនេះតិចអឺកន្លែងនិមិត្តនេះកណានេះជីវ័នដែលកាន់យកទេនេះត្រឹមនេះដល់នេះអូណានេះជានិមិត្តទេនេះនិមិត្តនៅទីនេះទេនិមិត្តទាំង3ហ្នឹងកម្មនិមិត្តគតិនិមិត្តហ្នឹងអូកណានយ៉ាគ្រូពុជោតិនេះគេមាននិមិត្តរបស់គេពិភពមុនទេណានេះពួកនេះក៏អញ្ចឹងដែរនេះ3មុខនេះអានេះក៏
អត់មានអារម្មណ៍នឹងបច្ចុប្បន្នទេនេះក៏គេមាននិមិត្តពិភពចាស់ឲ្យតែប្រវាំងបដិសន្ធិប្រវាំងចតិហ្នឹងសិតតែមានអារម្មណ៍ពិភពមុននេះក៏និមិត្ត3អត់មានអារម្មណ៍បច្ចុប្បន្នទេ3នេះហើយមកដល់ចតិនេះក៏មានអារម្មណ៍ភពចាស់ដែរតែអញ្ចឹងចតិនេះវាអត់មានតួនាទីចាប់យកអារម្មណ៍ក្នុងបច្ចុប្បន្ននេះទេគឺចាប់នៅតែជាអារម្មណ៍ពិភពចាស់ប៉ុន្តែអារម្មណ៍ក្នុងជីវ័នពិភពចាស់នេះពិភពដែលយើងកំពុងតែត្រៀមនឹងស្លាប់ហ្នឹងហ្នឹងហើយវាបានជាអារម្មណ៍អនបច្ច័យបន្តទៅដល់បដិសន្ធិនេះបដិសន្ធិភពថ្មីហ្នឹងតែវាចាប់យកក្នុងជីវ័នមកថាមុននឹងស្លាប់ហ្នឹងយើងមានកតិនិមិត្តល្អឃើញមុនស្លាប់ឃើញទេវតា6ជាន់ឬក៏ឃើញផ្ទៃម្ដាយការដឹងឪពុកត្រូវបដិសន្ធិនៅក្នុងពោះម្ដាយអញ្ចឹងនិមិត្តហ្នឹងជាកតិនិមិត្តឃើញពោះម្ដាយចូលក្នុងពោះម្ដាយផ្លុកណាអញ្ចឹងមានកតិនិមិត្តជាអារម្មណ៍ក្នុងជីវ័នដល់ពេលបដិសន្ធិព្រឹបបដិសន្ធិហ្នឹងមានអារម្មណ៍ណាគឺមាននិមិត្តរបស់ជីវ័នក្នុងភពចាស់នេះមកជាអារម្មណ៍ប្រវាំងក៏គេកាន់យកអារម្មណ៍ហ្នឹងដូចគ្នាបន្តទៅឲ្យតែធ្លាក់ចូលប្រវាំងនឹងអារម្មណ៍ហ្នឹងជ្រាក់ចូលប្រវាំងគឺមានអារម្មណ៍ហ្នឹងរហូតពេលយើងដេកលក់កេងលក់សឹងលក់អីហ្នឹងណាអត់ទាន់រីរឿងប្រវាំងយល់តែលំចឹករកឡើងជីវ័នហ្នឹងវានិមិត្តទាំង3ហ្នឹងវាកើតឡើងជីវ័នអាហ្នឹងវាជាអារម្មណ៍ក្នុងបច្ចុប្បន្នលោកមេជគ្រូហ្នឹងកន្លែងជីវ័នហ្នឹងដល់ពេលចុតិវាអារម្មណ៍ពិភពចាស់វាកាន់យកអារម្មណ៍ភពថ្មីហ្នឹងដែរលោកមេជគ្រូអត់វាអត់ទាន់ស្គាល់ច្បាស់ហ្នឹងអារម្មណ៍វាផ្ដាច់ត្រឹមនេះតាមពិតវាអត់ពាក់ព័ន្ធគ្នាយកអារម្មណ៍ទៀតទេអារម្មណ៍ដែលត្រូវសោយគឺត្រឹមហ្នឹងរូបសម្លេងខិនរស់ត្រឹមជីវ័នហ្នឹងនេះកាត់ត្រឹមហ្នឹងអានេះគឺកាត់មកសម្រាប់ស្លាប់អត់មានយកអារម្មណ៍តវិជ្ជាននេះទេនេះរលត់អស់ត្រឹមភង្គៈកណៈនេះនៃចតិនេះអារម្មណ៍វាដាច់ត្រឹមហ្នឹងអារម្មណ៍ហ្នឹងដល់ធ្លាក់ចុះអានេះធ្លាក់ចុះចិត្តក្រៅទ្វារនេះអានេះទ្វារវិថីនេះតាំងពីសម្បតិតាំងពីអវជនៈនេះមកសវិថីចិត្តរហូតមានរូបឧបមាថានិមិត្តក្នុងទីនេះឃើញពស់ម៉ែយើងនិយាយមិញផ្ទៃពោះណាផ្ទៃពោះពោះម្ដាយហ្នឹងហ្នឹងហើយជារូបអារម្មណ៍ប៉ានេះវានៅក្នុងមโนទ្វារទេនិមិត្តអត់មានបញ្ញាទ្វារផងប៉ុន្តែនេះវាឧបការៈអំពីមโนទ្វារដែលយើងឃើញពីមុនមកអញ្ចឹងណាហ្នឹងហើយមាននិមិត្តឃើញជាកតិនិមិត្តក្នុងមโนទ្វារហ្នឹងឃើញមកព្រឹបទៅអាហ្នឹងកតិនិមិត្តវានៅក្នុងមโนទ្វារព្រឹបទៅជីវ័នហ្នឹងក៏ចាប់យកអីគេចាប់យកពោះម៉ែហ្នឹងមកជាអារម្មណ៍7អស់5គណៈហ្នឹងរលត់ទៅហើយក៏ចុតិទៅអញ្ចឹងមានន័យថាអារម្មណ៍ដែលឃើញពោះម៉ែហ្នឹងគេចាប់ត្រាំជីវ័នទី5ហ្នឹងអស់ហើយត្រាំហ្នឹងនេះសម្រាប់ស្លាប់ទេស្លាប់នេះមិនមែនឃើញពោះម៉ែទេណាអត់ទេគឺការយកនិមិត្តពិភពមុនដឹងអីទេក្នុងទាំង3ហ្នឹងអាចជាកម្មនិមិត្តឬក៏គតិនិមិត្តត
តានបានហើយលោកចាប៉ុន្តែវាមានឧបការវាមានឧបការៈពីជីវ័ននឹងទៅវិញលោកចាគ្រូកណែវាត្រង់ហ្នឹងវាមានវាគ្រាន់តែជាបច្ច័យតើអារម្មណ៍វាជាអនន្តរបច្ច័យនៃចុតិបើมันមានជីវ័ន5ទេក៏អត់ចុតិដែរបើជីវ័ននៅតែ7បានអីចុតិអត់ទេគឺគ្រាន់តែហៅថាអនន្តរបច្ច័យនៃចុតិគេណាលោកចាគ្រូមើលទៅដូចល្អអត់ដែរលោកចាគ្រូមើលទៅណែណែហ្នឹងឯងមែនធម្មតាទេណែហើយដល់តែអញ្ចឹងទៅអានេះវាផ្ដាច់ហ៎សម្រាប់ផ្ដាច់ក្នុងជាតិហ្នឹងហើយដល់តែបដិសន្ធិវាយកអារម្មណ៍ពីជីវ័ននេះវិញយកនិមិត្តពីជីវ័នហើយដល់ប្រវាំងវាក៏អញ្ចឹងដែរអារម្មណ៍ដូចគ្នាដល់ចិត្តចុតិក្នុងភពចាស់រហូតដល់ជីវិតរបស់យើងដល់ចុងក្រោយមកជាតិទៀតហ្នឹងមកជាតិហ្នឹងអស់ទៀតហ្នឹងដល់ចុតិទៀតហ្នឹងដល់ចុតិចិត្តហ្នឹងវាចាប់ផ្ដើមមានអារម្មណ៍និមិត្តដែលបដិសន្ធិមានអារម្មណ៍ណាប្រវាំងមានអារម្មណ៍ណាចុតិក៏មានអារម្មណ៍ហ្នឹងដូចគ្នាណែក្នុងសង្សារវដ្តហ្នឹងគឺវាវិលចុះវិលឡើងមានអារម្មណ៍ប្រភេទបែបដូចគ្នាឯងតាញោមលុយលៀងណាគុំសំបានគុំគុំចាស់កាលណាអត់តន់ជុលបន្តភពថ្មីគឺម្ចាស់កន្លែងបដិសន្ធិកិច្ចហ្នឹងបន្តមកព្រះវាំងហើយមេនូទ្វីហើយជាម្នាក់កាលណាអត់តន់ជុលគុំចាស់វាញ់គុំលៀងបន្តភពថ្មីនេះឯងកាលណាកាលណាភពថ្មីហ្នឹងមានមិនយល់មកទៅកណាកណាអត់យល់ថាបដិសន្ធិកិច្ចនឹងហើយព្រះវាំងព្រះវាំងហើយមនុស្សទ្វីឯងកុំចាបើមនុស្សទ្វីហើយចាក់ម្នាក់ហ្នឹងឯងកណាអត់យល់វិធិចតតនឹងមកទេកុំចានេះមនុស្សទ្វីដែលថ្មសេមិញកណាព្រះវាំងពុទ្ធធម្មតាយើងបដិសន្ធិហើយមានដឹងអារម្មណ៍អីមិនព្រះវាំងញោមកណាមានសិនមានតមានដុសភ្នែកដុសតិចដុសច្រមុះឯណាមានអីទៅមកមើលមកដឹងអារម្មណ៍នៅតូចនឹងកលលៈរូបហ្នឹងហើយប្រវាំងហ្នឹងមិនដឹងកាលប្រមាណសប្តាហ៍ទៀតបានតម្រមដល់មโนទ្វាហ្នឹងលោកអត់កំណត់ប្រវាំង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 ហ្នឹងរហូតទៅដូចពេលយើងបដិសន្ធិរូបតូចមួយហ្នឹងកលលៈរូបហ្នឹងជាទឹកថ្លាមួយតូចល្អិតមានតមានដឹងអីការឈឺចាប់អីហ្នឹងក៏មិនតន់ដឹងដែរចឹងដល់ពេលកោសិកាយ៉ាងហេថាតែកោសិកាហ្នឹងប្រសាទរូបចាប់ផ្ដើមលូតលាស់តតតទៅបានចាប់ផ្ដើមមានវិថីកើតឡើងតែវិថីកើតឡើងដំបូងអត់តន់បញ្ញទ្វារវិថីទេមโนទ្វារវិថីចឹងមโนទ្វារវិថីវាត្រូវមានមโนទ្វារវចនៈមុនមโนទ្វារវចនៈមโนទ្វារវចនៈឲ្យមិនជីវ័នអញ្ចឹងតើញោមយល់ពីវិថីរបស់មโนទ្វារណាពោលវិថីដែលថ្មឧទាហរណ៍នេះវិថីរបស់បញ្ញទ្វារទេវិថីរបស់មโนទ្វារគេអត់មានចក្ខុនេះចក្ខុសម្បតិឆាណៈសន្តិរណៈវុទ្ធវណៈគេអត់មានទេណាគេមានតែមโนទ្វារវចនៈនេះហើយចូលជីវ័នតែម្ដងនេះថានេះពុបចូលជីវ័នអញ្ចឹងនៅក្នុងពុទ្ធថ្មីដូចគ្នាដែរប្រវាំងហើយនេះមโนទ្វារហើយធ្លាក់ប្រវាំងតែអស់ធ្លាក់ជីវ័នតែម្ដងហើយជីវ័នហ្នឹងលោភៈជីវ័នមុនគេពុបពពថ្មីយល់ហើយចា៎
ធ្លាមួយស្អាតទេមើលទៅដូចកវេងកវ៉ាតាញោមកាមនីកណាសូមនមស្ការលោកម្ចាស់គ្រូខ្ញុំកណាសូមឆ្ងល់ថាតើចុតិនឹងចុតិក៏ជាចិត្តមួយដួងដែរអញ្ចឹងតើអារម្មណ៍របស់គាត់ជាអ្វីទៅលោកម្ចាស់អរគុណរាមបច្ចតិនឹងពយលមិញហើយនិមិត្ត3អូនិមិត្ត3នឹងតែលោកម្ចាស់ថាចុតិនឹងពេលគណៈនឹងកើតឡើងគឺកាត់ផ្ដាច់ភពគឺលាចាក់ភពចាស់ម្ដងភពបច្ចុប្បន្នម្ដងឯងលាចាក់ហើយបន្តបដិសន្ធិនឹងបន្តគាត់តយកនិមិត្តមួយណានៃក្នុងចំណោមនិមិត្ត3អញ្ចឹងពេលចុតតិនឹងក៏គាត់មានអារម្មណ៍នៃនិមិត្ត3នឹងដែរលោកម្ចាស់អូខេហ្នឹងហើយចុតតិនឹងក៏មានអារម្មណ៍អូខេដែរអារម្មណ៍3ពីអារម្មណ៍3ដូចគ្នានឹងបដិសន្ធិបាទកណាប៉ុន្តែជាអាត្មាបច្ចៈកុំឲ្យច្រឡំដូចគ្នា3ហ្នឹងប៉ុន្តែមិនមែនមានន័យថាចុតិនេះមានអារម្មណ៍3ណាហើយវាបញ្ជូនមកបដិសន្ធិមានអារម្មណ៍3បន្តពីចុតិនេះទេកុំច្រឡំគឺអូអារម្មណ៍កណាពីមាន3មុនចុតិហ្នឹងគឺនៅក្នុងជីវ័ននៃលោកម្ចាស់សួរមិញហ្នឹងឯងកណណាកនម្ិមិត្តម3ហ្នឹងអូឧទាហរណ៍ថាបើគតិនិមិត្តអាហ្នឹងឃើញទៅណាទៅហ្នឹងមនុស្សឬក៏ទេវតាទេវតាឃើញវិមានឃើញអីប្រែតឃើញបន្លងលោចឃើញជ្រុះជ្រៅអីហ្នឹងប្រែតដែរឆ្កែឃើញរូបឆ្កែជ្រុះឃើញរូបជ្រូកមាន់ឃើញរូបមាន់ពស់ម៉ែចេញពស់ម៉ែហ្នឹងហើយតាមភូមិឋានព្រំក៏បែបផ្សេងទៅហ្នឹងនៅក្នុងអរមណសង្ហាលោកពលទាំងអស់ចាំរៀនទៅដឹងឯងកន្លែងហ្នឹងបានយើងនឹងរៀនទៅមុខទៀតអីហើយអឺខ្លះឃើញនិមិត្តមិនមែនគតិនិមិត្តទេអាហ្នឹងគឺឃើញកម្មនិមិត្តណាកម្មនិមិត្តនេះជាវ័នហ្នឹងកម្មនិមិត្តយ៉ាម៉េចទេអាមាចេះខ្ជិលកុះនឹងនេសាវិកុះទៅកវេកបអសកម្មនិមិត្តចឹងកម្មនិមិត្តហ្នឹងគឺជាសកម្មភាពដែលយើងធ្វើបុណ្យឬក៏ធ្វើបាបឧបមាថាធ្វើបុណ្យធ្វើទាននិមិត្តឃើញដាក់បាត្រលោកនិមិត្តឃើញថ្វាយបង្គំព្រះសង្ឃរៀនក្នុងថ្នាក់ហ្នឹងឃើញមុខគ្រូបង្រៀនជាព្រះសង្ឃអញ្ចឹងទៅជាថ្មហ្នឹងក្នុងថ្នាក់ឬក៏លោកម្ចាស់ភាលោកម្ចាស់ធនអញ្ចឹងទៅណែឬក៏ឃើញមុខមិត្តធរឯក្នុងថ្នាក់អញ្ចឹងទៅណាពេលធ្លាប់រៀនរួមគ្នាចិត្តតែខ្ចាំហ្នឹងឃើញមុខក្នុង Zoom ធ្លាប់រៀនជាមួយគ្នាប្រាប់ទៅចែកធរឯមួយគ្នាអញ្ចឹងទៅល្អល្អមួយគ្នាហ្នឹងហៅថាកម្មនិមិត្តល្អល្អជីវ័នហ្នឹងសប្បាយរីករាយក្នុងមហាកុសលទៅហ្នឹងសង្ឃឹមថានឹងទៅកាន់សុគតិហ្នឹងកាន់យកនិមិត្តមួយហ្នឹងនិមិត្តរៀនធរហ្នឹងហើយក៏ចុតិទៅចុតិតែចុតិហ្នឹងគេមានអារម្មណ៍ពិចាស់មកមកទេមិនមែនអារម្មណ៍រៀនធរក្នុងស៊ូមហ្នឹងទេតែចិត្តនឹងស្លាប់ហ្នឹងមានអារម្មណ៍ជាស៊ូមរៀនធរហ្នឹងបន្ទប់រៀនធរណែថ្នាក់រៀនធរដល់អញ្ចឹងចុតិនេះគេមានអារម្មណ៍ចាស់បើគេដល់បដិសន្ធិគេទៅចាប់យករៀនធរក្នុងស៊ូមហ្នឹងឯង
តកម្មនិមិត្តមកមិត្តធម៌មកគ្រូបង្រៀនធម៌ការសក្តីជ្រះថ្លាប៉ិនប្រយ័ត្នតស៊ូហ្នឹងស្រាប់តែពង្រៀននឹងឆ្លោះគ្នាតមាត់គ្នានឹងថ្នាក់ហ្នឹងជាមួយគ្នាទៅចែកត្រូវគ្នាខឹងគ្នាចាប់យកពាក្យហ្នឹងកើតទោសៈជីវ័នទៅនរកត្មងពីបអញ្ចឹងអានេះនិមិត្តនឹងចឹងឯងតាអូលោកម្ចាស់អញ្ចឹងចិត្តតិនឹងអារម្មណ៍របស់គាត់គឺជាអារម្មណ៍ដែលពេលដែលគាត់កើតបដិសន្ធិនៅក្នុងជាតិនឹងដែលគាត់ត្រូវចិត្តតិនឹងមែនលោកម្ចាស់ហ្នឹងហើយអារម្មណ៍មុនចិត្តតិហ្នឹងអារម្មណ៍មុនស្លាប់ហ្នឹងណូញោមកណាអានេះមិនមុនស្លាប់ញោមអានេះនេះមុនស្លាប់ហ្នឹងណាហ្នឹងហើយតែលោកម្ចាស់គ្រូហ្នឹងថាលោកម្ចាស់គ្រូថាអារម្មណ៍ហ្នឹងគឺបន្តទៅបដិសន្ធិទេប៉ុន្តែចិត្តតិហ្នឹងគេមានអារម្មណ៍គេផ្សេងទៀតហ្នឹងហើយត្រូវតែហើយអារម្មណ៍ផ្សេងទៀតហ្នឹងគឺអារម្មណ៍ពីណាមកដែរលោកម្ចាស់គឺអារម្មណ៍ពីដែលគាត់បដិសន្ធិនៅក្នុងជាតិហ្នឹងតែម្ដងធម្មតាពេលគាត់បដិសន្ធិគាត់មិនមានអារម្មណ៍មួយដែរមែនទេលោកម្ចាស់ហើយភវៈហ្នឹងក៏មានអារម្មណ៍ដូចបដិសន្ធិហ្នឹងដែរដល់ពេលគាត់ចិត្តតិក៏គាត់ត្រូវមានអារម្មណ៍ដូចបដិសន្ធិនឹងភវៈនៃជាតិហ្នឹងដែរមែនទេលោកម្ចាស់ណងឯងយើងម្នាក់កណាมันកើតមករួចហើយមិនអញ្ចឹងហ៎កណាហ្នឹងយើងមិនអាបដិរំសយើងនឹងក៏មានហរួចហើយដែរលោកម្ចាស់្នឹងកណយើងាមានវាតែប្រវាងយើងក៏កមាណនាដូចដែរហើយដល់ចុតិយើងក៏មានអារម្មណ៍នឹងដដែលយើងនឹងមានអារម្មណ៍នឹងក៏ឥឡូវយើងតាន់ស្លាប់តែកណអាារម្មណ៍ឈានយហើល់យឡើតយាមឡើយគុតរបស់យើងអានេះសម្រាប់ត្រៀមខ្លួនតវីសាតោះវិសាកណាកណតាវិយកសឡាៃលោកម្ចាស់លោកចាស់គ្រូចាស់កន្លែងចុតិនឹងវាដូចអាអរំនឹងវាដូចអាភវាំងពាក្យអាពីដើមនៅវិញអតីតណែនេះអាចុតិនឹងដូចដូចនេះកណាដូចនេះដូច3គ្រឿងនេះអូកណាដូចនេះកណ្ណាណែយល់ច្បាស់ហើយលោកម្ចាស់អរគុណអញ្ចឹងយើងត្រៀមវាយវីសាចូលថ្មីទៅដាក់ឲ្យល្អទៅកណ្ណាម្ដងទៅនឹងតាមតនឯលោកម្ចាស់គ្រូអានេះអើតាញោមវុយគីវុយគីកាចេះកណាសុនម៉ាស្ការលោកម្ចាស់គ្រូអើយកណាចង់បញ្ជាក់ថាអើយកណៈដែលអើយចុតិហ្នឹងជីវ័ន5កណៈហ្នឹងអាចនិមិត្តឃើញអើយកម្មដែលផលិតមកពីឃើញអាហ្នឹងហើយនឹងអើយដល់ពេលកណៈបដិសន្ធិហ្នឹងអើយអកម្មដែលជាតិដែលចុតិហ្នឹងវាជួយឧបត្ថម្ភឲ្យបដិសន្ធិមែនព្រោះកណានៅកន្លែងហ្នឹងអត់ទាន់យល់
ហ្នឹងហើយវាឧបត្ថម្ភអាស្រ័យលើកម្មដតីជាអ្នកឧបត្ថម្ភជួយកន្លែងនឹងផងគឺនិមិត្តក្នុងពេលហ្នឹងនៅក្នុងមេរៀនឧបត្ថម្ភកកម្មលោកប្រាប់លោកប្រាប់ឧទាហរណ៍តាមពិតនិមិត្តនេះវាអាចឃើញមិនឃើញភ្លាមទៅភ្លាមទេជួនកាលអ្នកឃើញអ្នកឃើញឃើញក្នុងចង្វាន7កណ្ណាឃើញក្នុងមโนទ្វាក៏មានក្នុងបញ្ញាឃើញក្នុងមโนទ្វាមុននឹងស្លាប់មួយម៉ោងពីរម៉ោងមុនព្រោះនេះមិនដល់មួយនាទីផងទៅបាត់ហើយប៉ុន្តែយើងឃើញឃើញមួយម៉ោងមុនមួយថ្ងៃមុនក៏មានដែរដូចធម្មិកាឧបាសកគាត់ចិត្តស្លាប់គាត់ឈឺធ្ងន់និមន្តលោកមកសម្ដែងធម៌ឲ្យស្ដាប់ហើយលោកសម្ដែងផងលោកស្វាធ្យាយធម៌ផងកំពុងតែស្វាធ្យាយធម៌ឲ្យគាត់ស្ដាប់ហ្នឹងទេវតាទាំង6ជាន់ចុះមកត្រៀមយកគាត់ទៅហើយណ៎ណាដានីអត់ឃើញទាំងអស់ឃើញតែគាត់ម្នាក់ឯងទេកូនប្រពន្ធអីអត់ឃើញទាំងអស់លោកក៏អត់ឃើញដែរព្រោះទេវតាគេចង់ឲ្យឃើញឃើញគេមិនចង់ឲ្យឃើញអត់កន្លែងហ្នឹងជាកតិនិមិត្តចុះមកអញ្ជើញគាត់ឯក្នុងអត្ថកថាប្រាប់ថាបើគាត់បង្អោនទៅភូមិណានឹងបានភូមិនោះក្នុង6ជាន់ហ្នឹងពួកគេដឹងថាគាត់ជាមនុស្សល្អគេចង់ទៅគេចង់យកគាត់ទៅឋានរបស់គេតែមិនយកទៅទាំងរស់ឲ្យចាំស្លាប់សិនណាដល់តែទេវតានឹងចុះមកសួរនាំគាត់ដើម្បីយកគាត់ទៅម្នាក់សុំទៅឋានខ្លួនម្នាក់សុំទៅឋានខ្លួនគាត់ពលងាកចិត្តទៅកាន់ទេវតាណាអាចបានស្ដាប់ធម៌អញ្ចឹងគាត់ប្រាប់ឲ្យលោកឈប់ធម៌សិនហ្នឹងហើយអោះហ្នឹងហើយអត់ទេឲ្យទេវតាចុះនិយាយសិនឈប់ពួកគាត់ជាប់ស្ដាប់ធម៌ដល់គាត់តែឈប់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 លោកក៏ឈប់សំដែងធម៌តែអញ្ចឹងទៅក៏លោកហ្នឹងជំយល់ច្រឡំស្មានថាគាត់ឲ្យឈប់តាមពិតមិនឲ្យឈប់សំដែងធម៌ទេអាយទេវតានឹងឈប់សួរគាត់សិនស្ដាប់ធម៌សិនហ្នឹងហើយហ្នឹងហើយជាកតិនិមិត្តហ្នឹងហើយអាហ្នឹងគឺឃើញបែបហ្នឹងគឺគាត់គាត់មិនមែនភ្លាមភ្លាមដាច់ខ្យល់ភ្លាមឯណាគាត់នៅស្ដាប់ធម៌បន្តទៀតបានទៀតនៅតែចែកចរចាជាមួយកូនមួយអីបានទៀតអាហ្នឹងក៏ជាកតិនិមិត្តដែរមិនមែនឃើញឲ្យដាច់ខ្យល់ទៅភ្លាមទេដូចនៅក្នុងរឿងនៃឧបធម្មកកម្មឯហ្នឹងក៏លោកបានសម្ដែងអំពីមនុស្សម្នាក់ដែលគាត់ធ្លាប់ធ្វើបុណ្យធ្វើអីដែរដល់ពេលចិត្តស្លាប់គាត់ឃើញនិមិត្តអាក្រក់ផ្សេងផ្សេងកាលពីគាត់មិនទាន់យល់ធម៌ណាគាត់ធ្វើខុសអីផ្សេងផ្សេងដាច់បាណាតិបាតអតនីទានដាច់សិលអីផ្សេងផ្សេងបុណ្យដែលគាត់ធ្លាប់ពីយល់ធម៌មកគាត់អត់នឹកឃើញរឿងបុណ្យហ្នឹងស្រាប់តែឃើញអានិមិត្តធ្លាប់ធ្វើបាបញ៉ៃដោយសារគាត់អត់បានសូវយល់ធម៌ដូច្នេះហើយមានឧបាសកម្នាក់គាត់យល់ពីស្ថានភាពដឹងថាអូមនុស្សហ្នឹងអត់ស្រួលហើយណារវើរវាយឃើញនេះឃើញនោះប្រទេសប្រដាសក៏គិតថាបុគ្គលហ្នឹងមាននិមិត្តមិនល្អពេលដែលចិត្តស្លាប់ហ្នឹងរវើរវាយស្រែកពីនេះផងឯនោះផងស្រែករកអ្នកនេះជួយអ្នកនោះជួយឧបាសកម្នាក់ហ្នឹងក៏យល់ឃើញថាបរិះនេះគួរតែជួយគាត់ក៏ចាប់ផ្ដើមទៅនិមន្តព្រះសង្ឃប្រាប់សាច់ញាតិអញ្ចឹងទៅថាគាត់និមិត្តអត់ល្អឯងអញ្ចឹងគួរជួយកែប្រែនិមិត្តរបស់គាត់បើនិមិត្តមិនល្អបែបនេះនឹងទៅកាន់ទុគតិឯង
ហើយក្នុងគម្ពីរលោកប្រាប់អញ្ចឹងថាប្រសិនបើអត់មានអ្នកមកជួយទេគាត់នឹងស្លាប់ទៅទៅនរកបន់ដែលគាត់ធ្លាប់ធ្វើហ្នឹងគាត់អត់នឹកឃើញគាត់តែនឹកឃើញតែរឿងបាបដែលគាត់ធ្លាប់ធ្វើអញ្ចឹងក៏បីនិមន្តព្រះសង្ឃឲ្យសម្ដែងធម៌ឲ្យគាត់ស្ដាប់លោកថាជួយកែប្រែនិមិត្តណែជួយកែប្រែនិមិត្តរបស់គាត់អញ្ចឹងពេលនោះព្រះសង្ឃគាត់និមន្តព្រះសង្ឃមកព្រះសង្ឃក៏សម្ដែងធម៌ឲ្យគាត់ស្ដាប់ពយលធម៌គាត់អីសពគ្រប់ទៅកុសលដែលគាត់កើតឡើងចាប់ពេលហ្នឹងកុសលកើតអានិមិត្តមុនហ្នឹងឃើញរឿងមិនល្អបាត់បាត់អស់លែងនឹកឃើញឃើញតែរឿងល្អក្នុងបច្ចុប្បន្នជប់បានអញ្ចឹងកុសលកើតឡើងអញ្ចឹងក្នុងពេលហ្នឹងកុសលពីអតីតមកមកជួយឧបត្ថម្ភដល់កុសលក្នុងបច្ចុប្បន្នឲ្យមានកម្លាំងចេញមុខឲ្យផលហ្នឹងហើយគាត់ស្លាប់ទៅទៅកើតឋានសួគ៌បាត់ទៅតែបើអត់មាននរណាមកជួយកែប្រែក្នុងពេលហ្នឹងឱកាសល្អដោយសារមានអ្នកចិត្តបុណ្យមានញាតិគាត់អ្នកយល់ធម៌ដឹកនាំគាត់កែប្រែនិមិត្តរបស់គាត់ណែអញ្ចឹងនិមិត្តហ្នឹងអត់ល្អមានមុនពេលចិត្តស្លាប់ហើយបើអត់មានអ្នកណាមកជួយកែប្រែមកដល់ជីវ័នចុងក្រោយហ្នឹង5គណៈហ្នឹងទៅហើយកញ្ញានិមិត្តដែលធ្លាប់ឡាប់សាត់ធ្លាប់លួចទ្រព្យគេធ្លាប់កាន់ដបស្រាផឹកទៅតែម្ដងទៅនរកទៅអាយភូមិហ្នឹងលោកថាកែប្រែនិមិត្តឲ្យចិត្តរបស់គាត់ហ្នឹងកើតមកជាកុសលវិញតែមិនអញ្ចឹងគាត់នឹងជាប់និមិត្តអាក្រក់ហើយចិត្តបាបកើតឡើងដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាចិត្តទេសង្កិលិទ្ធេទុគតិបដិកាំងខាកាលបើចិត្តសៅមកទុគតិរមែងប្រកបចិត្តទេអសង្កិលិទ្ធេសុគតិបដិកាំងខាកាលបើចិត្តមិនសៅមកសុគតិរមែងប្រកបណែចឹងតែចិត្តសើមកទៅទុគតិហើយតែចិត្តមិនសើមកទៅកាន់សុគតិប៉ណ្ណឹងញោមវិជ្ជាតាមបានអត់គណាលោកម្ចាស់គ្រូជ្រាលជ្រៅលោកម្ចាស់គ្រូណាជ្រាលជ្រៅលោកម្ចាស់គ្រូតាមរយៈលោកម្ចាស់គ្រូឧទាហរណ៍ហ្នឹងបើសិននៅនិយាយបាននិមិត្តឃើញអាហ្នឹងជីវ័ននៅនៅ7គណៈឡើយនឹងចេះគ្រូគណៈនៅ7ធម្មតាអូគណៈអីលោកចាស់គ្រូគណៈគណៈសុំសួរកន្លែងថាអីជីវ័នទី1ឲ្យផល7ថ្ងៃជីវ័នទី2ដល់ទី6ឲ្យផលជាទី3ឡើងទៅអត់ជាទីជាទី2ឡើងទៅរហូតដល់ជាទី6សំសារវត្តដល់ពេលជីវ័នគណៈដល់ពេលជីវ័នទី7ហ្នឹងឲ្យផលជាទី2អាហ្នឹងឲ្យផលទាំងអីប្រវត្តិកាលនឹងអីនឹងបដិសន្ធិកាមែនលោកចាស់គ្រូហ្នឹងហើយទាំងប្រវត្តិកាលទាំងបដិសន្ធិកាទី6ទី2ដល់ទី6ហ្នឹងបដិសន្ធិកាលក៏មានប្រវត្តិកាលក៏មានចំណាយទី7ឲ្យផលតែក្នុងបដិសន្ធិកាតែជាទី2 1បើវាមិនឲ្យផលអហោសិកម្មទាំងអស់ណាជាតិអី
ជីវ័នទីទី7ហ្នឹងបើសិនជាជាតិទី2អត់ឲ្យផលទេអាហោសកម្មចឹងឯងលោកចាស់គ្រូហ្នឹងហើយណាអឺហោសកម្មតែជាតិទីអឺលោកចាស់គ្រូអាហោសកម្មតែជាតិទី2ហ្នឹងទេដល់ពេលជាតិទី3ទី4ទី5អីក៏នៅតែឲ្យផលដដែលអញ្ចឹងឯងលោកចាស់គ្រូកន្លែងហ្នឹងអត់ទេអាហោសកម្មវិញនៅថាវាលែងឲ្យវាបាត់ទេដូចជីវ័នទី1របស់យើងហ្នឹងយើងធ្វើមិនដឹងប្រមាណកោតមានលៀនកណៈបើវាមិនឲ្យក្នុងជាតិហ្នឹងចប់វាអត់មានបន្តទៅភពជាតិណាទៀតទេវាហ្នឹងហើយតាឈ្មោះថាអាហោសកម្មវាលែងវាអត់ឲ្យផលវាចប់ត្រឹមហ្នឹងវាបាត់ទៅខ្លួនវាអត់មានកម្លាំងនិយាយទៅវាអត់មានកម្លាំងដូចអើលើកថាហេតុអីបានជាជីវ័ននឹងវាឲ្យផលខុសគ្នាលើកអំពីតតងនឹងវិច័យបងហ្នឹងហ្មងជាស្នាញបាត់ញោតអត់ទេប្រាប់អង្គធាននេះប៉ុន្តែអើជីវ័នទី1ហ្នឹង7ថ្ងៃវាអត់ឲ្យផលប៉ុន្តែវាទៅឲ្យផលអីនៅអាជីវ័នទី2ទី3ទី4អីទៀតរលោកម្ចាស់គ្រូហ្នឹងឧទាហរណ៍ថាកម្មមួយដែលយើងធ្វើហ្នឹងអាជីវ័នទី1វាអត់ឲ្យផលទេប៉ុន្តែវាម្លងទៅហើយវាហៅសកម្មហើយប៉ុន្តែវានៅអាទី2ទី3ទី4ទៀតរលោកម្ចាស់គ្រូហ្នឹងត្រូវអត់វាមិនអាចផុតទេវាមិនអាចរួចពីកម្មហ្នឹងបានលោកម្ចាស់គ្រូកន្លែងហ្នឹងត្រូវអីអញ្ចឹងត្រូវហើយវារួចពីអាទី1អាទី7ប៉ុន្តែនៅអាទី2ទី5នោះច្រើនជាងគេ5ហ្នឹងងុន5ហ្នឹងគណាថ្ងៃហ្នឹងគណាបានចូលរៀនគណាស្ដាប់ទៅអាចចង់សួរកន្លែងនឹងណាអរគុណលោកចាស់គ្រូយើងក៏បានកាត់បន្ថយកម្មនឹងខ្លះទេកម្មឯនឹងអូធ្ងន់ណាស់កាត់អស់ពីជីវ័នចោលនឹងកម្មឯនឹងបាបវិញនឹងក្រៃលែងណាស់អឺកន្លែងសូមឱកាសលោកម្ចាស់គ្រូទៀតតកតងនឹងបងវិគីសួរមិញនឹងនៅក្នុងកម្មនិមិត្តដែលមុននឹងចុតិមាន5ជីវ័នហើយចុតិទៅបដិសន្ធិមកវិញចាប់យកនិមិត្តទាំង3ហ្នឹងចុះកណាឆ្ងល់ថានៅក្នុងមេរៀនមុនជីវ័នទី2ដល់ទី6ហ្នឹងវាឲ្យក្នុងផលជាទី3អញ្ចឹងមានន័យថាដែលក្នុងមេរៀនកំពុងតែយើងកំពុងតែរៀនហ្នឹងវាអាចមុននឹងចុតិទៅអាចទៅចាប់យកអាជីវ័នជាតិចាស់បានទេលោកម្ចាស់គ្រូទៀនអត់យកជីវ័នអាកន្លែងអាមុននឹងចុតិហ្នឹងអាជីវ័នដែលនេះអាជីវ័នដែលជាតិបន្ទាប់ពីចុតិហ្នឹងវាអត់កើតវាទៅកើតវាទៅចាប់យកជីវ័នពីជាតិចាស់បានអត់លោកម្ចាស់គ្រូបើនៅក្នុងមេរៀននោះវាអាចបញ្ជាក់ថាវាឲ្យផលដល់ជាតិទី3នោះលោកម្ចាស់យល់កណាសួរដែរលោកម្ចាស់ទៀតដែរជាយល់ខ្លះមិនយល់ខ្លះកណាដូចអត់ចេះកណាមិនដឹងអត់ចេះឆ្ងល់អត់ចេះនេះថាចុតិហើយបដិសន្ធិតែមុននឹងចុតិហ្នឹងវាចាប់យកនិមិត្ត3និមិត្ត3ដែលជវនៈដែលមាន5ហ្នឹងមាននិមិត្ត3ចុះអាច
អាចនិមិត្ត3ហ្នឹងវាអត់អើចង់អជវនៈដែលមុនចុតិហ្នឹងវាអត់ឲ្យផលហើយវាទៅយកអផលពីជាតិមុនមួយទៀតនោះឲ្យផលបានឯងលោកម្ចាស់គ្រូពូមេរៀនមុនថាជីវ័នទី2ដល់ទី6ឲ្យផលដល់ជាតិទី3ក្នុងសង្សារវដ្តកណ្ដឹងលោកម្ចាស់យល់ក៏អត់ទេកណ្ដាអត់សូវចេះនេះចេះខ្ញុំតិចច្រឡំថាជីវ័នទី5នេះចេញមកឲ្យផលមែនទេអានេះជីវ័នសម្រាប់ស្លាប់ទេនេះ5គណៈនេះគឺបញ្ជាក់ថា5ហ្នឹងវាស្លាប់វាអត់មានកម្លាំងធ្វើកម្មអីទេមែនណា5ហ្នឹងដែលឲ្យផលទេណាអូអាត្មាគាត់តែយ៉ាងនិយាយពីអារម្មណ៍ថា5ហ្នឹងគេចាប់យកនិមិត្តចុងក្រោយហ្នឹងឯងដែលមុននឹងស្លាប់ហ្នឹងគាត់យកនិមិត្តហ្នឹងប៉ុន្តែ5ហ្នឹងជាចិត្តអត់មានកម្លាំងធ្វើការងារអីទេចិត្តសម្រាប់ដាច់ខ្យល់សម្រាប់ស្លាប់តាកណាទៀនអប៉ុន្តែក៏ូមានអារម្មអណ៍នឹមងកទៀតដែរកណានេះអានេះជីវ័នសម្រាប់ស្លាប់ដែលមេរៀនមុនហ្នឹងជីវ័នដែលរស់នៅធម្មតាដូចជាយើងដូចជាគេអីចឹងណាលោកម្ចាស់អញ្ចឹងឯងទៀនហ្នឹងយើងអដូូចមិញអាត្មាលើឧទាហរណ៍ពីបុរសម្នាក់គាត់និមិត្តមិនល្អហ្នឹងណាអាហ្នឹងគាត់កើតកណទុាកចិត្តគាត់សូវមកក្នុងចិត្តខ្លួនគាត់អីយ៉ាងណាណាហ្នឹងបានតែ5នេះគ្មានទេជាចិត្តទៅហើយប៉ុន្តែវាឧបការៈអំពីអវិធ័យជីវ័ន7គណៈដែលយើងឃើញហើយយើងសូវមកឬក៏យើងឃើញហើយមិនសូវមកបើឃើញរឿងល្អយើងអត់សូវមកឃើញរឿងល្អល្អនិមិត្តល្អល្អមកដល់ពេលត្រូវនឹងស្លាប់ចាប់យកអារម្មណ៍ហ្នឹងទៅមកមកព្រឹបហ្នឹងដូចមកបិទភ្នែកចឹងភ្លឹបទៅបាទដាច់ខ្យល់ផឹងចុតិបរិសន្ធិក្នុងពោថ្មីបាទมันស្មើនឹងមកផ្ដាត់មករៀបដៃមកតាបានយល់តិចតិចលោកម្ចាស់គ្រូអរគុណទៀនច្រឡំមួយអូជីចាវគ្រូនហ្នឹងបើសិនជាយើងនៅអាចចរចាមើលរូបពុទ្ធអីបានអីបានស្ដាប់ធម៌បានអានឹងនៅ7ដល់ពេលយើងចាប់ដើមវែងសោយទៅសោយទៅនឹងឬក៏ឬអ្នកខ្លះសន្លប់ណាស់នឹងធ្លាក់មក6តែបើស្លាប់មកអានឹងនៅសល់5ឯងលោកយាយគ្រូគណៈចូល6ទៅគណៈហើយបយលែងស្ដាប់កើតឯងតែអាតាំងជីវ័នតាំង5ហ្នឹងលោកម្ចាស់គ្រូវាអត់មានកម្លាំងទេគឺអកម្មជាអ្នកចាត់ចែងណាលោកម្ចាស់គ្រូកន្លែងតំណងដូចថាអត់អាចគឺកម្មចាត់ចែងមកមិនអញ្ចឹងឯងពូជីវ័នហ្នឹងវាអត់មានកម្លាំងចាំទទួលយកតកម្មឃើញនិមិត្តទាំង3ហ្នឹងអញ្ចឹងឯងលោកម្ចាស់គ្រូទៀតកន្លែងនេះវាតកតងជាមួយនឹងហត្ថយវត្ថុបេះដូងណាកន្លែងមកដល់វិថីកន្លែងហ្នឹងគឺបេះដូងវាលែងចង់ដើរទីអាស្រ័យរបស់ចិត្តគឺបេះដូងលែងចង់លោតឯកន្លែងនេះអញ្ចឹងវាដំណើរការរបស់ចិត្តក្នុងវត្តដាក់វាត្រូវដល់ពេលមួយដែលបេះដូងវាជាកម្មអជារូបកម្មហ្នឹងវាលែងត្រូវឲ្យផលក្នុងចិត្តហ្នឹងតទៀតថាអ្នកឯងត្រូវស្លាប់ហើយចឹងបេះដូងវាលែងចង់ដំណើរការណែវាលែងចង់ដំណើរការវានៅសល់បន្តិចទៀតបង្ហើយនឹងចឹងចិត្តរបស់មនុស្សយើងដែលមានកម្លាំងគឺនៅក្នុងបេះដូងដែលនៅមានចលនាធ្វើការងារបានកម្មជារូបនឹងវានៅឲ្យផលដល់ពេលហ្នឹងកម្មវាលែងឲ្យផលកម្មដែលត្រូវសោយក្នុងភពចាស់នេះនឹងជាតិ
ជាតិរបស់យើងក្នុងភពមួយហ្នឹងមិនមែនភពចាស់ភពដែលយើងកំពុងរស់នៅហ្នឹងវាត្រូវអស់អញ្ចឹងជីវ័នហ្នឹងវាត្រូវខ្សោយទៅខ្សោយទៅបេះដូងវាលែងចង់ដើរចិត្តដែលស្រ័យនឹងបេះដូងវាមានកម្លាំងណាស់ទៀតវាមិនត្រូវឈប់ដោយអគុយដែលវាចិត្តអស់ថ្មអស់ចិត្តអស់អគុយហ្នឹងណាវាលែងចង់លោតវាលែងចង់ចេញភ្លើងទីអាស្រ័យរបស់វាគឺបេះដូងហ្នឹងវាលែងចង់ដើរអញ្ចឹងចប់ហើយមកជាតិហ្នឹងតែដល់ពីមុនអានិមិត្តមុនដែលយើងឃើញហ្នឹងមានន័យថាសុខភាពគាត់នៅដឹងនៅអីអាចនិយាយស្ដាប់បានមុនលោកមកទេគាត់នៅតែស្ដាប់បានអាហ្នឹងនៅល្អបេះដូងនៅដើរល្អជីវ័ននៅ7កណៈនេះជួយបាននៅសង្គ្រោះបានចូល5នេះសង្គ្រោះឡើងបានហើយអឺកណាតបែងក្រុមលោកម្ចាស់គ្រូកណាសុំសួរតិចអឺអ្វីដែលកណាស្ដាប់ហើយយល់ថាតាមពិតជីវ័ន7ខណៈនិងជីវ័ន5ខណៈនោះឈ្មោះជីវ័នដូចគ្នាតែតួនាទីខុសគ្នាអញ្ចឹងហ្នឹងមែនទេលោកម្ចាស់គ្រូព្រោះមុនហ្នឹងកណាយល់ច្រឡំថាជីវ័ន5ខណៈហ្នឹងស្មានតែជីវ័នទី2មកដល់ទី6តជីវ័នទី1និងទី7ជិះដូចបងបន្ធូរគាត់សួរមិញអញ្ចឹងណាកណាគាត់តែចង់សួរបញ្ជាក់កន្លែងហ្នឹងតិចឈ្មោះដូចគ្នាតែតួនាទីខុសគ្នាទាំងអស់មែនទេលោកម្ចាស់ហ្នឹងហើយអានេះអត់ទេអត់មានតួនាទីចាត់ចែងតថាថាវេទនីយកម្មឧបបច្ចវេទនីយកម្មអីទៀតទេអានេះមិនមែនអ្នកកម្មឧបធម្មឲ្យស្លាប់អស់ឲ្យទៅបដិសន្ធិទេនឹងកម្លាំងកម្មដតីដែលយើងធ្លាប់ធ្វើក្នុងជាតិនេះក្តីពីមុនក្តីវានឹងជួយឧបធម្មអញ្ចឹងដោយអាត្មាលើកមិនអញ្ចឹងថាបរោះម្នាក់គាត់កុសលចិត្តរបស់គាត់ក្នុងបច្ចុប្បន្នហ្នឹងគាត់ធ្វើបន់បានតិចតួចឬក៏ញាតិញោមនៅលើអាត្មាដាច់ផ្លូវទៀតនេះលឺមកវិញណាលឺលោកចាស់លឺលោកចាស់គ្រូលឺលឺទៀតនេះអឺនិយាយពីកសលកម្មក្នុងបច្ចុប្បន្នហ្នឹងយើងខ្លះធ្វើបន់ច្រើនហើយធ្វើបាបក៏តិចតួចក៏ដោយប៉ុន្តែបន់ហ្នឹងវាអត់នឹកឃើញសោះពីនឹកឃើញតែបាបអីចឹងទៅដូច្នេះបុគ្គលដែលកែប្រែនិមិត្តហ្នឹងនិមន្តព្រះសង្ឃសម្ដែងធម៌ឲ្យស្ដាប់អីចឹងទៅប៉ុន្តែមិនមែនដែលគាត់ទៅបរិសន្ធិនឹងមិនមែនតែកម្លាំងបន់ក្នុងបច្ចុប្បន្នទេព្រោះកម្លាំងបន់បច្ចុប្បន្នគាត់ធ្វើបន់តិចតួចណាឧទាហរណ៍ដូចមត្តកណ្ណលីមត្តកណ្ណលីមិនដែលធ្វើបន់ដែរធ្វើទានដែរទៅវត្តអីសទ្ធិពុកជាសទ្ធិកំណាញ់ប៉ុន្តែដល់មុនចិត្តស្លាប់ឃើញរូបព្រះសម្មាសម្ពុទ្ធអង្គអនុគ្រោះព្រះអង្គបញ្ចេញព្រះរស្មីជប៉ុនរៀងស្័យទៅឃើញជះដល់ផ្នែកគាត់សម្លឹងទៅឃើញព្រះសម្មាសម្ពុទ្ធបង្អោនចិត្តគោរពថ្វាយបង្គំព្រះសម្មាសម្ពុទ្ធក្នុងពេលហ្នឹងវាជានិមិត្តល្អហើយគាត់ជ្រះថ្លាក្នុងព្រះសម្មាសម្ពុទ្ធអញ្ចឹងកម្លាំងកម្មហ្នឹងកម្មពីអតីតជីវ័នទីម៉ានជីវ័នទី2ដល់ទី6ដែលយើងធ្លាប់ធ្វើពីមុនមិនដឹងប្រមាណ100ប្រមាណជាតិមុនទេវាមកជួយឧបត្ថម្ភក្នុងពេលហ្នឹងអាបាធ្លាប់ធ្វើប្រមាណបិទអត់ឲ្យចេញមកឲ្យផលទៅឲ្យនៅឃើញបន់ពេលជាតិស្លាប់បន្តិចណានឹងវាមានកម្លាំងកម្មដតីនឹងជួយឧបត្ថម្ភឧបត្ថម្ភហៅថាឧបត្ថម្ភកកម្មកុសលក្នុងអតីតជួយឧបត្ថម្ភកុសលក្នុងបច្ចុប្បន្នក្នុងមរណាសន្តានឲ្យចេញមកឲ្យផលឃើញទេអញ្ចឹងបើយើងគិតថាបន់បន្តិចមិនក៏ទៅឋានសួគ៌រហូតដល់សាច់រឿងហ្នឹងយើងមើលពុកនឹងយំរហូតដល់កូននឹងជាទេវតាចុះមក
ប្រាប់ទៀតថាខ្ញុំជាកូនរបស់អ្នកជប់យំទៅអត់ជឿអត់ជឿថាកូនកើតទេវតាទាំងទេវតាចុះមកមែនក៏អត់ជឿទេថាកូនដែលធ្វើបុណ្យសមដែលទៅកើតទេវលោកឯណាមកកុហកអត់ដល់ថ្នាក់កូនខ្លួនឯងចុះមកប្រាប់ក៏អត់ជឿដែរថាម្ដាយធ្វើបុណ្យផងទៅកើតឋានសួគ៌ឯណាអាហ្នឹងអញ្ចឹងគឺដោយសារអីកម្លាំងបុណ្យក្នុងពេលជិតស្លាប់នឹកឃើញកុសលជ្រះថ្លាហើយវាកម្លាំងមិនមែនដោយសារបច្ចុប្បន្ននេះមានមុខឲ្យផលឯពួកគាត់ដែរធ្វើបុណ្យផងគឺនៅក្នុងសង្សារវដ្តហ្នឹងចេញមុខមកជួយឧបត្ថម្ភមែនតែ5ជីវ័នជិតស្លាប់ហ្នឹងមកជួយឧបត្ថម្ភឯណាគឺជីវ័នទី2ដល់ទី6ដែលធ្លាប់គាត់ធ្លាប់ធ្វើមកនោះវាមកជួយឧបត្ថម្ភឲ្យកម្លាំងពេលជិតស្លាប់ហ្នឹងមានកម្លាំងទៅកាត់ឋានតាវតៈតែជាទេវបុត្រតើនេះយោតាមបាននេះស្ដាប់ស្ដាប់បានបងចាក់គ្រូអបគុណច្រើនអញ្ចឹងអាអាជីវ័នកម្លាំងបុណ្យទីមុនមកឧបត្ថម្ភអត់ឲ្យវាលេងឯងហើយលេងអើយជីវ័នដែលពីអើយកម្លាំងបុណ្យពីជាតិមុនមកឧបត្ថម្ភអច្ចវណៈដែលជាមរណាជីវអីគេហៅមរណាជីវ័នលោកម្ចាស់គ្រូដែលតាំង5ហ្នឹងមកឧបត្ថម្ភឲ្យអា5ហ្នឹងមានកម្លាំងហើយបានចុតិទៅចាប់បដិសន្ធិឡើងក៏យកចិត្តនឹងដដែលឡើងលោកម្ចាស់គ្រូអញ្ចឹងឲ្យលោកម្ចាស់គ្រូទៀតណែកណាបានយល់ខ្លះឲ្យលោកម្ចាស់គ្រូអរគុណអរគុណទៀតនៅដល់ម៉ោងបាត់ហើយអ្នកលើកដៃនៅឆានតិឡូវគេថាប៉ុណ្ណឹងយល់ដល់លោកម្ចាស់គ្រូកន្លែងហ្នឹងហាចាំចាស់គ្រូរៀនពីចិត្តអញ្ចឹងមានអារម្មណ៍ដូចភ័យមិនទេលោកម្ចាស់ខំព្យាយាមភ័យអីមានដូចតែគ្នាបងណៃច្រើនទៅចាំពេលយើងចាំតិដឹងហើយអូនណាចាំចិត្តរៀនទៀតចាំតិទៅក៏ល្អដែរលោកចាស់គ្រូកណាមកដល់កន្លែងហ្នឹងដូចដើរឡើងភ្នំទេលោកចាស់ឡើងចាំងរួចទេដូចខ្លោះអត់សូវយល់លោកចាស់ដូចតលេអត់មានស្ពានចឹងលោកចាស់នឹងផ្លោះទៅតាមហ្នឹងចំណាសុំសួរតិចបាទព្រះអង្គចំណាពេលចំណាចាំសួរយើងចង់សុខណាចង់សួរថាចេះថាអ្នកដែលស្លាប់ព្រ្លៀមព្រ្លៀមដូចជិះម៉ូតូដូចគេបាញ់ត្រូវអីអញ្ចឹងអាហ្នឹងមាននិមិត្តទេចេះមានត្រូវតែមានទាំងអស់ហ្នឹងត្រូវតែមានចំណាទេអាហ្នឹងនិមិត្តភាពហ្មងអាព្រះពីចាំមិត្តៀបហ្មងឡើងដែរណាអាហ្នឹងវាចំណានអត់យល់ចំណុចហ្នឹងដែរទេអាការនិមិត្តភាពយល់ក៏យើងមិនយល់ដែរព្រោះវាលឿនពេកនិយាយសួរថាលឿនហ្នឹងអាម៉េចទៅនឹងដល់អ្នកធ្លាប់ស្ដាប់ធ្លាប់ស្លាប់កន្លែងហ្នឹងបាននិយាយទៅវាច្បាស់ដូចមកផ្លឹបមកផ្លឹបមកឡើងលឿនដល់មែនតែនចាប់មិនបាននឹងតតែចិត្តស្លាប់បានឃើញចាំពេលយើងចុតិដឹងហើយអូនមិនធូរងាដល់ហើយមកនិយាយប្រាប់ថាចាំកណើបបបងជួវះលោកចាស់ឃើញថាមកផ្ទាត់កញ្ចក់ដៃឡើងរាប់
លៀននោះឲ្យធ្វើមកយើងទៅចេះចាប់បានទៅតែយើងចង់ចង់ដែរតាមអត់តន់លោកចាស់អង្កលកណាឡើងវះម្ដងទៀតតែតែឡើងលើជ្រុញហ្នឹងខ្ញុំកណាដឹងថាគេនឹងដាក់ថ្នាំសន្លប់ដើម្បីគេវះហើយក៏ប៉ុន្តែមុននឹងវះនឹងកណាក៏ភាវនាក្នុងលក្ខណៈកណាភាវនាហ្នឹងណាគឺនឹងជាប់នឹងភាវនារហូតហ្នឹងអត់ដឹងថាខ្លួនឯងសន្លប់ពីអង្កលអត់ដឹងទោះតែសត្វហើយជាឆ្ងល់ថាជិះគេក្រវះម៉េក្រវះម៉េរបៀបដឹងខ្លួនឡើងមើលចូលម៉ោង9ម៉ោង3ឡើងខ្លួនឡើងនៅក្រៅហើយប៉ះគេធ្វើឲ្យបាត់អញ្ចឹងបើកណាតាមកណាសន្តានក្នុងមួយរយៈពេលនៃការដែលយើងភាវនាធោះឲ្យមុននឹងត្រូវតាមសន្លប់អភពដែលយកដឹងខ្លួនហ្នឹងណាបើសិនតែយើងចប់តេពេលហ្នឹងអាហ្នឹងនិមិត្តនៃការភាវនាធោះទៅជាមួយនឹងចាស់ទៀតហ្នឹងពួកអីមិនដឹងអីសោះដល់ពេលដឹងខ្លួនដល់ពេលជីវ័នទី7កើតឡើងវិញប៉ុន្តែអញមិនក៏អត់ទាន់វះអញ្ចឹងអញហើយហើយនៅក្រៅបាត់ហើយប៉ុន្តែពេលចូលដល់ជីវ័នទី6ប៉ុន្តែមិននៅក្នុងតបដបងបំផុតមុននឹងសន្លប់ហ្នឹងគឺនៅដឹងខ្លួននៅជីវគ្រប់7កណៈហ្នឹងក៏ភាវនាធោះដល់ពេលសន្លប់ភពទៅអារម្មណ៍នឹងការភាវនាធោះទៅភាវនាទៅប៉ុន្តែខ្លួនឯងនៅក្នុងសន្លប់ឯងអត់មានដឹងថាខ្លួនឯងសន្លប់ទៅសោះហើយមកផ្លែតយូយូម៉េះស្អាប់បើកភ្លេងឡើងម៉ោង3បាត់ចាស់ចាស់នឹងបើសិនជាស្លាប់ទៅកាន់ពុកថ្មីបាត់ហើយគណៈបើសិនជាស្លាប់ទៅចត់តេទៅបបទៅដល់ថ្មីក្នុងភាវនាធរនឹងបាត់ហើយខ្ញុំចូលទៅកាប់ត្រុំទៀតបងនរាអត់ទេត្រុំអត់ទៅរួចទេពីព្រោះអីព្រមទៅគេឈានទៅដល់ហើយគេបានគេចត់តេកាលណាចត់តេហើយទៅកាលនេះទៅរួចហ្នឹងអស់មែនយើងអត់ទាន់បានឈានផ្លេចតែមិនពុកដឹងខ្លួនថាភាវនាធរពុកក្នុងគណៈចិត្តគណៈជីវ័នដំបងនៅពេលដែលយើងមិនឡើងវិញនៅតែទីគេតិចទៀតយើងស្លាប់ហើយភាវនាធោះហើយយ៉ាងណាយ៉ាងណាភាវនាធោះក៏ប៉ុន្តែអត់ដឹងតែខ្លួនឯងស្លាប់ទេប៉ុន្តែក្នុងចិត្តក្នុងអវ័យដែលយើងដូចយើងហែលនៅដូចយើងកំពុងតែធ្វើកិច្ចការយើងធម្មតាទេប៉ុន្តែយើងអត់មែនធ្វើកិច្ចការអត់មានធ្វើកិច្ចការយើងស្លាប់បាត់ហើយនឹងយកដឹងថាយើងស្លាប់ហ្នឹងកិច្ចការហ្នឹងចឹងអាចវាចាប់ជាប់នៅអារម្មណ៍ភាវនាហ្នឹងនៅជាប់ខ្លួនរហូតចឹងទៅអត់ដឹងទៅប្រមាណម៉ោងចុងក្រោយមកដល់ពេលអាជីវ័នទីគណៈទី7ជីវ័នទី7កើតឡើងខ្លួនបើដឹងចឹងគេអត់ធ្វើអីសោះចឹងមិននឹងក្របានមើលអូហើយបាត់ហើយនឹងក្របាត់ហើយវាដឹងមកផ្លេតហ៎ផ្លេតយើងដេកមកផ្លេតសោះហ្នឹងតែប្រាប់ម៉ោងមិនអស់ចឹងណាតោះឥឡូវសុំចាំប៉ាសំណួរត្រឹមហ្នឹងខ្ញុំប៉ជាលេងមួយទៀតដែលលើកដែរយូរហើយមិនទៅឆ្លើយឬអត់ថ្ងៃចុងសប្តាហ៍ខ្ញុំមានសំណួរខ្លីថ្មឆ្លើយឲ្យបើវែងអត់ទេណាស់កាលលោកចាស់គ្រូកណាគាត់ចង់សួរបច្ចៈចាំតិចក្នុងករណីដែលរៀបចត់តិហ្នឹងដែលនិមិត្តទាំង3ហ្នឹងអាចញោមម្ដងទៀតមិញចាប់មញោតច្រឡំបាត់មញោតសូមនមស្ការលោកចាស់គ្រូកណាចង់សួរបច្ចៈថានិមិត្តទាំង3នៃមុនពេលចុតិហ្នឹងតើអាចមានរយៈពេលយូរដែរទេលោកចាស់គ្រូដូចថាមួយថ្ងៃពីរថ្ងៃមួយខែពីរខែអីចឹងមានក្នុងករណីហ្នឹងចឹងដែរលោកចាស់គ្រូគាត់ចង់បច្ចៈឡំបាត់ញោតញោមអញឃើញញោមប៉ជាលីដល់និយាយញោមកែសេរិតណែវិញនៅចឹងអាថ្មមកបាត់នេះចាំញោមលើកដៃដៃនិយាយទៅគុណកណាកុំព្យូទ័រនៅវិកង់នឹងចាក់គ្រូសុំកណាមកទុកណែ
អញ្ចឹងអាវាមាននៅក្នុងហ្នឹងលោកប្រាប់តែលោកអត់និយាយដល់ច្រើនថ្ងៃទេលោកប្រាប់ម៉ោងវិញជាងកាលថ្ងៃដល់ថ្ងៃហើយមួយទៀតគឺមួយនាទីពីរនាទីហ្នឹងទៅតែម្ដងដូចញោមប្រុសសួរមិញអញ្ចឹងអ្នកខ្លះគ្រោះថ្នាក់ចរាចរណ៍ផ្ទុះក្របីធ្លាក់យន្តហោះគ្រោះថ្នាក់ចរាចរណ៍គេបាញ់ភ្លាមភ្លាមហ្នឹងវាស្លាប់លឿនណាតែអញ្ចឹងក្នុងគណៈពេលហ្នឹងគឺនិមិត្តហ្នឹងវាលឿនចាប់យកផ្លែទៅតែអ្នកខ្លះអូបន្លាយូរមកព្រឹកឃើញព្រឹកឃើញមួយថ្ងៃដែលដល់រាប់ខែអីអាត្មាដូចអត់ដែលលឺដែរតែនិយាយឃើញកាពីលោកត្រឹមនិយាយមួយថ្ងៃអីចឹងមានតែរាប់ខែហ្នឹងវាយូរពេកនេះកណ្ដែងកំកំកណ្ណាដែលសួរលោកចាស់គ្រូហ្នឹងដោយសារម្ដាយកណ្ណាទេដែលគាត់ចេះតែដូចជាពីរដងលោកចាស់គ្រូគាត់ធ្លាប់ដែលមុនដែលគាត់ធ្លាក់ខ្លួនឈឺហ្នឹងម្ដងហើយពេលគាត់ឈឺហ្នឹងម្ដងទៀតតែគាត់និមិត្តឃើញតែគាត់ឃើញគាត់ថាប្រាប់ថាគេមកទទួលគាត់អីចឹងលោកចាស់គ្រូនៃកណ្ណាដែលចង់សួរបញ្ជាក់លោកចាស់គ្រូប៉ុណ្ណឹងបកតេនិមិត្តតែឃើញມັນយូរទៅហើយហើយដល់ពេលយូរអញ្ចឹងវាមិនដឹងថាគាត់ទៅកាន់យ៉ាងណាព្រោះឃើញហើយគាត់មិនតាន់ឆ្លាប់ផងគាត់នៅរស់តទៀតចាប់បើសិនក្នុងចន្លោះនឹងគាត់ធ្វើបាបគាត់នឹកឃើញឲ្យមិនល្អបកតេនិមិត្តតែឃើញទៅភូមិណាគឺទៅភូមិហ្នឹងមិនយូរគឺទៅគណៈអបគុណលោកចាស់គ្រូបាទតោះឡើងតទៅញោមអនសូរីសូរីសូរិយាជើញខ្សែមេត្តាបញ្ចប់តាពុកសាទូសាទូខ្ញុំប្រកករណាសូមគោរពអបគុណលោកម្ចាស់ជាអណៃបាទដូច្នេះខណៈនេះក៏សូមគោរពអញ្ជើញលោកគ្រូអ្នកគ្រូរៀមច្បងធម្មកល្យានមិត្តលើកហាត់ប្រណមគុំអញ្ជលីនមស្ការសូមកមាទូបិទកម្មវិធីសិក្សាព្រះធម៌រួចំពោះព្រះគុណព្រះពុទ្ធព្រះគុណព្រះធម៌ព្រះគុណព្រះសង្ឃដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតលើលោកនិងជាទីជ្រះថ្លាដ៏ក្រៃលែងពុទ្ធេយោខលិតោតោសោពុទ